អញ្ចឹងទេនៅក្នុងឱកាសនេះនឹងចាប់ផ្ដើមសម្ដែងនៅប្រធមទេសនាតែម្ដងនៅក្នុងវេលាគ្រាឱកាសនេះការអារាធនានិមន្តគឺសម្ដែងធ្វើជាធម្មីកថាខ្លីខ្លីដើម្បីចែកជូនដល់ញាតិញោមពុទ្ធបរិស័ទទាំងអស់អញ្ចឹងនៅក្នុងវេលាគ្រាឱកាសនេះខ្ញុំមកករុណាក៏សូមអារាធនានិមន្តព្រះអង្គខាងឆ្វេងបរោះនៃខ្ញុំមកករុណាដែលព្រះអង្គគ្រូច័ន្ទសជននិមន្តមកដល់ក្រោយគេអញ្ចឹងនៅឆ្ងាយជាងគេកម្រញាតិញោមដែលបានស្ដាប់សំឡេងរបស់ព្រះអង្គញឹកញាប់អញ្ចឹងទីអរតនានិមន្តសម្ដែងនៅប្រធរទេសនាចែកជូនដល់ញោមញានពុទ្ធបរិស័ទដែលស្ថិតនៅក្នុងទីក្រុងសាន់តរ៉ូសារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកនៅក្នុងឱកាសនេះក៏សូមអារាធនានិមន្តព្រះអង្គលៃលើកយកនៅពធត្រង់ណាដែលឆ្ងាញ់ឆ្ងាញ់ប្រគិនចែកជូនដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់បានស្ដាប់ផងសូមអារាធនា នមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈរតនតយសៈវន្ទាមិទូលព្រះបង្គំខ្ញុំព្រះអង្គម្ចាស់ភិក្ខុធម្មាលង្ការោសូមលើកហត្ថប្រណម្យកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះរតនត្រ័យដោយសេចក្តីគោរពកោតក្រែងជ្រះថ្លាសពសពកាលមួយលើខ្ញុំប្រកាសណាសូមក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូមួនសុផលហៅព្រះអង្គគ្រូឈើកាច់បាភ្នំហ្នឹងហើយព្រៃវែងខេត្តព្រៃវែងថ្វាយបង្គំព្រះអង្គគ្រូសានភិរ៉េតណាព្រះអង្គគ្រូបាននិមន្តមកគង់សហរដ្ឋអាមេរិកនេះអស់រយៈពេលយូរដែរហើយថ្វាយគុំព្រះអង្គគ្រូគ្រប់អង្គដែលបានគង់នៅខាងក្រោយហើយនឹងគង់ជាអធិបតីក្នុងពិធីបុណ្យនេះគ្រប់អង្គចម្រើនពរញាតិពុទ្ធបរិស័ទគ្រប់រូបពរជាម្ចាស់ដើមទានប្រធានបុណ្យឬក៏យើងហៅថាទានាធិបតីម្ចាស់ដើមទានប្រធានបុណ្យក្នុងពិធីបុណ្យនេះគឺបុណ្យខួបគម្រប់100ថ្ងៃជូនចំពោះឧបាសិកាគុឈានហ្នឹងហើយក្នុងតំបន់សាន់តារ៉ូសារដ្ឋកាលីហ្វ័រញ៉ាសហរដ្ឋអាមេរិកខ្ញុំប្រកាសណាអាត្មាសូមឱកាសហើយញាតិញោមអាចនឹងឆ្ងល់ហើយថាព្រះអង្គគ្រូចាប់ផ្ដើមមកគឺថាប្រាវប្រាវទៅម្ដងបងហើយដល់វគ្គអាត្មារឿងល្វើយល្វើយអញ្ចឹងអឺការលើកឡើងជាធម្មទាននេះវាទៅតាមអធិស្រ័យហើយនឹងទៅតាមបច្ចេកទេសហើយនឹងភាពប៉ិនប្រសពតាមព្រះអង្គតាមព្រះអង្គគ្រូទេញោមតែព្រះអង្គគ្រូពីរអង្គគឺអាចសំលេងដេញគ្នាបានប៉ុន្តែដោយឡែកអាត្មានេះមិនស្ដាប់ទៅចង្វាក់គ្នាសោះយ៉ាងណាស្ដាប់តាមបែបអាត្មាក៏នឹងបានឱកាសមិនហើយញាតិញោមចាក់ទានប្រធានបុណ្យហ្នឹងក៏ដោយព្រះអង្គគ្រូបានលើកឡើងខាងហ្នឹងគឺថាគាត់ទំនាក់ទំនងហ្នឹងមួយខែមុនណោះបងខែមុនណោះអាត្មាហ្នឹងមកដល់អាមេរិកភ្លាមហ្នឹងឮសំឡេងទូរស័ព្ទរោបាត់ហើយហើយនឹកមានกระดาษប្រូក្រាមអីនឹងផងទេស្មានតានិមន្តធម្មតាធម្មតាព្រះអង្គគ្រូថាអីប៉ុនមែនទេណាអាត្មាមកភ្ញាក់ដែរឃើញរោងឃើញអីហ្នឹងអញ្ចឹងបានសូមត្រេកអរជ្រះថ្លាអនុមោទនាចំពោះបុណ្យដែលញាតិញោមពុទ្ធបរិស័ទបានជួបជុំគ្នាធ្វើនៅក្នុងថ្ងៃនេះហើយអាត្មាញាតិញោមក៏បានដឹងតាមដែលព្រះអង្គគ្រូលើកឡើងហ្នឹងគឺថាដោយច្រើនឃើញតាមបណ្ដាញសង្គមហើយមើលតាមទូរទស្សន៍ឬក៏មើលតាម page Facebook អីហ្នឹងញាតិញោម ព្រោះចៅអធិការភិកច្រើនគឺចាស់បងបជន50 60អីឡើងទៅហ្នឹងហើយដល់អាត្មានេះចៅអធិការគេដែរប៉ុន្តែមិនចាស់ទេណាចាស់តែវត្តទេវត្តគេហៅវត្តខ្ចាស់បងដែលប៉ុន្តែដល់ហៅចាស់ខ្ចាស់ហ្នឹងខជើងចោឈ្មោះប្រភេទដើមឈើបងនៅវត្តចាស់បងដល់ចៅតកាថ្មីបងចៅតកានឹងក្មេងនឹងមិនតាន់ជាចាស់អីណាស់ណាទេប៉ុន្តែឆ្នាំមុននឹងបាក់ជើងអស់មួយជាហៀងហើយឥឡូវជួសជុលប្រើបានវិញហើយមិនពិធីដែលអាត្មានឹងលើកឡើងនេះគឺតាក់ទងជុំវិញពិធីបុណ្យខួបគម្រប់100ថ្ងៃបងញាតិញោមដាក់ថាបុណ្យខួបគម្រប់100ថ្ងៃញោមដោយសារគាត់បានស្លាប់អស់រយៈពេល100ថ្ងៃហើយអញ្ចឹងណា 99ថ្ងៃ 99ថ្ងៃហ្នឹងហើយស្អែកខួប100ថ្ងៃហ្នឹងហើយបើបុណ្យ2ថ្ងៃគឺមានន័យថាស្លាប់ទៅនឹងបាន7ថ្ងៃហើយបើស្លាប់បាន1ឆ្នាំគេដាក់ខួបគម្រប់1ឆ្នាំអញ្ចឹងកាក់នេះនឹកដល់គាត់បានស្លាប់ទៅក្នុងពុទ្ធសាសនាក្នុងក៏មានបានក៏បានដែរថាខួប7ខួប100ថ្ងៃឬខួប1ឆ្នាំអានឹងយើងពិតក្នុងការប្រាការក្នុងព្រះពុទ្ធតក្ខិណានុបទានតក្ខិណានុនេះគឺបុណ្យតក្ខិណានុបទានគឺថាទានដែលបុគ្គលជឿនៅកម្មនឹងហើយធ្វើទៅថាទិសទៅណាថាឧទ្ទិសស្លាប់នឹងឯងព្រោះមានឧបាសិកាគុឈានជាដើមព្រោះមិនមែនកន្លងទៅហ្នឹងមែនទេញោមមែនទេនឹងមិនមែនតែគាត់ទេដែលស្លាប់កន្លងទៅគឺមានម្ដាយញីគ្រប់គ្នាហ្នឹងគឺបានមរណៈកន្លងទៅហ្នឹងគឺច្រើនគ្នាហើយប៉ុន្តែអញ្ចឹងខ្ញុំព្រោះថាញាតិញោមកន្លងទៅក្នុងកិច្ចបានពីព្រោះពេលខ្លះធ្វើតែព្រោះបាទថាមានលក្ខណៈពិសេសពិសេសដែលយើងត្រូវតែដឹងម្ចាស់ដើមទានប្រធានបុណ្យពាក្យថាតក្ខិណានុបទានហ្នឹងគឺថាញាតិញោមតែងតែបានស្ដាប់យើងបុណ្យនៅកម្មយើងប្រែថាស្ដាំក៏បានថាត្រឹមត្រូវក៏បានអញ្ចឹងមានន័យបុណ្យដែលជឿនៅកម្មហើយធ្វើបងពីព្រោះអំពើដែលយើងធ្វើថ្ងៃនេះញាតិញោមជឿទេញោមទេជឿដែលយើងហើយណាយើងដោយធ្វើដោយនឹងផលហើយទៅអ្នកណាញោមទៅនឹងបងមានឧបាសិកាគុឈានដើមហ្នឹងអញ្ចឹងពាក្យថាតក្ខិណានុបទានថាអំពើកម្មដែលយើងទាំងអស់គ្នាផលហើយធ្វើឧទ្ទិសទៅដែលសត្វដឹងទាំងអស់គ្នាហើយថាក្នុងពុទ្ធសាសនាយើងនេះសទ្ធានឹងឯងបងក្តីបនក្តីហ្នឹងថាវាមានមែនប៉ះយើងតែម្ដងបងហ្នឹងហើយហើយទី2វិបាកសទ្ធា ទទួលអកុសលបាជាទុកនឹងមានបញ្ហាផ្សេងផ្សេងតាកាយក្តីជួបរាល់គ្នាគ្រប់គ្នាទាំងអាត្មាទាំងញាតិញោមហ្នឹងគឺថាយើងច្បាស់ថាវាពិតជាមានមិនដឹងថាពីមុនមកណាបានកើតមកហ្នឹងក៏ជួបរឿងផ្សេងផ្សេងពីគ្នាបងញោមខ្លះទៅក៏បាក់ដៃខ្លះក៏បាក់ជើងខ្លះក៏បាក់ថ្មីឡើងកៅហើយហ្នឹងក៏មានដែរបងអាហ្នឹងសិតតែវាមានរឿងផ្សេងផ្សេងពីគ្នាបងញោមខ្លះចាស់ហើយហ្នឹងសក់មិនទាន់សផងបងញោមខ្លះមិនទាន់ជាចាស់ផងសក់អស់ណាចឹងវាមានផលផលផ្សេងផ្សេងគ្នាដោយសារអំពើកម្មហ្នឹងវាផ្សេងផ្សេងគ្នាចឹងដែរដល់ទី3កម្មសកតាសទ្ធាព្រោះថាសត្វលោកហ្នឹងប្រព្រឹត្តទៅតាមកម្មហ្នឹងហើយមិនមែនប្រអិនប្រព្រំព្រះអតិទេពអ្នកណាធ្វើឲ្យយើងទេគឺយើងនឹងធ្វើខ្លួនឯងបងយើងធ្វើខ្លួនឯងទាំងអស់បងកាលណាបើយើងទទួលស្គាល់ការពិតយើងមិនសូវកាត់ទុកប្រមាណទេយកអាត្មាពេលបាក់ជើងអាត្មាក្រោកដួលវិញបងក្រោកដួលវិញកលាប់ឡាននោះបងដល់ក្រោកដួលវិញមានចិត្តដឹងថាអូបាក់បាក់ហើយជើងនឹងបាក់ហើយព្រោះទន់អស់ហើយទន់លច្បត់គ្នាអស់ហើយជើងដល់ហ្នឹងអាត្មាក៏ហៅគេលើកដាក់ឡានឡើងឡានទៅពេទ្យហើយគង់3ជើងខ្លួនឯងហ្នឹងហើយឆ្អឹងតែកាលណាវាបាក់ទៅយើងអត់បានគៀបឈើចងកណាត់ពេលឡានអាឆ្អឹងខាងនេះវាចាក់សាច់ហើយឆ្អឹងខាងនេះវាចាក់ខាងនេះចឹងទៅវាពើតផ្សារពើតផ្សារប៉ុន្តែអាត្មាពេលនោះគិតថាកម្មក៏ទៅជិះអត់ផុតទេណាកែបឬក៏ធ្វើអីកាច់ជើងក្តាមជើងអីធ្វើអីខ្លះទេពីមុនបានយើងទៅនេះជាការប្រព្រឹត្តទៅរបស់កម្មនឹងហៅថាកម្មសកតាសទ្ធានេះគឺថាយើងជឿច្បាស់អញ្ចឹងពេលហ្នឹងអត់តក់ស្លុតអត់អីទេបងញាតិញោមខ្លះទូរស័ព្ទលើកបានទៀតនិយាយទៅអាដៃម្ខាង3ជើងនោះដៃម្ខាងនិយាយទូរស័ព្ទញោមភ័យគ្រប់គ្នាទៅប៉ុន្តែអាត្មាម្ចាស់ខ្លួនឯងហ្នឹងអត់អីបងគេរុញចូលពេទ្យទៅវះកាត់ហ្នឹងគេកាក់ឆ្នាំសន្លប់ទេបងមកខ្ញុំហ្នឹងអត់ដឹងអីទេហើយមើលជើងខ្លួនឯងដូចគល់ថ្នោតចឹងបងដូចមានអារម្មណ៍ថាធំអូធំធីងធងធីងធំរួចទៅគេចាប់ដើមវះបើវះទៅគេចូលគេវះហើយគេយកខួរឆ្អឹងចេញគេរុកដែកចូលហើយគេតស៊ីដាក់ខ្ចៅអាប្រដាប់មូលដល់ពេលឆ្អឹងអញ្ចឹងបើរឹងអញ្ចឹងគេយកអាម៉ូទ័រហ្នឹងដូចធ្វើផ្ទះចឹងងានៅនឹងបន្ទប់វាកាត់ហ្នឹងពលហុយផ្អោងអាត្មាកណាត់ដែរមិនអោយមើលទេវាខ្លាចយើងភ័យយើងប៉ុន្តែអាត្មាចេះលួចមើលលួចមើលវាអត់ភ័យអត់ស្លុតនោះលួចមើលងាងាអាកន្លែងណាវាចង្អៀតរុកដែកទៅអត់រួចទៅគេដាប់ពើងពើងពើងអាត្មាអូមើលទៅដូចធ្វើផ្ទះចឹងធ្វើដូចធ្វើផ្ទះចឹងបាននេះជាការបង្ហាញថាយើងទៅទទួលស្គាល់ការពិតថាគ្មានពីណាធ្វើឲ្យយើងទេគឺយើងនឹងអ្នកធ្វើខ្លួនឯងអត់តនេះខ្ញុំហ្នឹងហើយទីពុទ្ធាតថាគតពោធិសទ្ធាជឿលើការត្រាស់ដឹងរបស់ព្រះសម្មាសម្ពុទ្ធដល់ទៅស្ដាប់ពធយល់ច្បាស់រឿងកម្មផលទៅតែការច្បាស់រឿងផលយើងចាប់ផ្ដើមជឿថានរកមានមែនមានពិតប្រែតមានមែនមានពិតអសុរកាយនឹងមានមែនមានពិតហើយសត្វដេរិឆានហ្នឹងវាមិនបាច់ទៅពិសោធន៍អីទេវាតែកន្លែងណាណាកែក្តារចងឆ្កែអីហ្នឹងនៅតែជាមួយយើងហ្នឹង បើថាលើសហ្នឹងវាថាយើងមើលមិនឃើញពេលខ្លះយើងថាអត់មានដោយសារយើងអត់ច្បាស់រឿងកម្មផលនឹងឯងកុំថាដល់ញាតិញោមមានលោកអ្នកបួសខ្លះហ្នឹងអាត្មាកម្មវិធីមួយហ្នឹងមានអ្នកធំហ៎អ្នកធំយើងហ្នឹងចូលរូបមួយធំហ៎ហើយមានមន្ត្រីសង្ឃយើងមានប្រសិទ្ធច្រើនទៅជាយន្តតោហើយក៏គង់នៅហ្នឹងហើយអ្នកធំហ្នឹងក៏សួរថាដេគុណដេគុណរូបអត់សួរអ្នកធំណាហើយស្រាប់តែលោកអ្នកធំខាងលោកយើងនេះមិនដឹងយ៉ាងម៉េចថ្ងៃហ្នឹងអាត្មាឃើញលោកឆ្លើយថាណែអឺអាត្មាដែរលោកថាអាត្មាមិនដឹងដែរដឹងមានអត់រក់ប្រែតហ្នឹងដឹងមានអត់ព្រោះអាត្មាមិនដែលឃើញលោកថាអញ្ចឹងអញ្ចឹងអញ្ចឹងអាត្មាគិតថាអូជាប់បាត់ហើយដល់អ្នកបួសមិនជឿថានរកប្រែតមានផងហើយទៅតម្រាំប្រសក់មិនទៅអានេះជាចំណុចមួយដែលយើងត្រូវគិតថាការដែលយើងជឿលើព្រះពុទ្ធនេះតថាគតពោធិសទ្ធានេះការដែលជឿលើការត្រាស់របស់ព្រះពុទ្ធនេះគឺសំខាន់ណាស់ធ្វើឲ្យយើងច្បាស់លាស់ក្នុងចិត្តដល់អញ្ចឹងទៅយើងអត់ដល់ទៅច្បាស់លាស់ទៅយើងថាធ្វើបុណ្យបានបុណ្យធ្វើបាបបានបាបនេះខ្លះថាធ្វើបុណ្យបានបុណ្យដល់ធ្វើបាបបានលុយទៅវិញយ៉ាអាការដែលបំលែងពាក្យមកជាថាធ្វើបាបបានលុយហ្នឹងមកពីអ្នកនឹងឯងជឿមិនច្បាស់មិនជាក់លាក់ហើយរហូតដល់ថាដល់ពេលយើងនិយាយរឿងបុណ្យនិយាយរឿងបាបគេថាបាបចោចគេណាបាបចោចទៅជាបោចចាបទៅវិញវាដូចជាទម្ងន់នៃការជឿលើកម្មនិងផលហ្នឹងគឺមានកម្រិតស្រាលអញ្ចឹងណាបងហើយដល់ពេលនិយាយរឿងសិលសិល7ទៅស៊ី7ណាទៅវិញតាមពិតអាហ្នឹងទាំងអស់នេះដែលយើងចង់និយាយថាមកពីអីមកពីយើងមិនបានធ្ងន់លើកម្មនិងផលហ្នឹងឯងហើយក៏ជួនកាលយើងក៏ធ្វើតាមប្រពៃណីណាធ្វើតាមប្រពៃណីតែឲ្យចិត្តយើងជ្រះស្រឡះពេញចិត្តក្នុងអំពើកម្មដែលយើងធ្វើហ្នឹងគឺមានកម្រិតអញ្ចឹងហើយគឺថាការស្ដាប់ពធទេសនានេះគឺសំខាន់ណាស់ធ្វើឲ្យយើងកាន់តែជឿជាក់និងច្បាស់លាស់អញ្ចឹងពាក្យថាតក្កណានុបទានហ្នឹងគឺយើងត្រូវមានសទ្ធាទាំង4ហ្នឹងដែលអាចធ្វើឲ្យការធ្វើរបស់យើងហ្នឹងប្រព្រឹត្តទៅមានកម្លាំងមានទម្ងន់ហើយព្រះពុទ្ធក៏ព្រះអង្គសម្ដែងថាអង្គនៃតក្កណានុបទាននេះមាន3បងទី1ម្ចាស់ដើមទានប្រធានបុណ្យឬក៏ម្ចាស់សទ្ធាគ្រប់រូបហ្នឹងត្រូវធ្វើចំពោះបុគ្គលអ្នកមានសិលចាំណាញោមណាទី1សំខាន់ណាទី1នេះចាំមើលញាតិញោមថាតើអង្គនៃតក្កណានុបទានហ្នឹងវាបតិកលាគ្នាយ៉ាងម៉េចដើម្បីឲ្យញាតិញោមដឹងថាហេតុអីក៏ចាំបាច់ទៅធ្វើចំពោះអ្នកមានសិលហ្នឹងពីព្រោះអីពីព្រោះប្រែតខ្លះរឹកដែរតាញោមប្រែតខ្លះកាច់រៀងកាច់រឹកដែរបើយើងធ្វើចំពោះបុគ្គលទ្រុសិលប្រែតវាអត់ជ្រះថ្លាប្រែតគេថាអ្នកទទួលទានហ្នឹងងាប់មកដូចអញគេថាងាប់មកដូចអញចឹងប្រែតគេថាអញអត់ទទួលអញអត់សាធុណាអញអត់សាធុទេមួយនេះសំខាន់ពីព្រោះកុំថាដល់ប្រែតសំបីតែញោមនេះបើថាដឹងថាលោកនឹងទ្រុសសិលអ្នកនឹងមិនកើតទេសួរថាញោមសប្បាយចិត្តជ្រះថ្លាធ្វើទានជាមួយណាអត់ទេចូលតម្រឹមប្រែតគ្នាចង់រួចទុកដែរហើយដល់ពេលយើងទៅធ្វើសិលប្រែតគេរឹកដែរអញមិនសាធុទេអញមិនសាធុទេអានឹងជារឿងមួយដែលយើងត្រូវគិតទី2ឧទ្ទិសណែញាតិញោមឧទ្ទិសនេះមានរឿងដូចជាព្រះបាទពឹមពិសាជាឧទាហរណ៍ក្នុងពុទ្ធសាសនាគឺយើងត្រូវតែឧទ្ទិសបើយើងភ្លេចពីព្រោះការឧទ្ទិសនេះជាការប្រកាសមិនតែប្រែទេជួនកាលយើងហ្នឹងបើយើងមិនថាំងជូននេះជូននោះទៅអ្នកនេះអ្នកនោះហើយយើងឃើញរបស់ហ្នឹងហើយទៅយកមិនមែនទេបើគេមិនឲ្យផងយើងទៅយកគេថាចោលហើយប្រែគេរឹកដែរគេថាខ្លាចគេថាគេចោលគេមិនចេះតែទទួល ចឹងម្ចាស់សទ្ធាកូនចៅជាញាតិម្ចាស់បុណ្យហ្នឹងត្រូវតែឧទ្ទិសឧថាចំពោះបាសិកាគុឈានហ្នឹងយើងឧទ្ទិសឲ្យចំឈ្មោះគាត់ចឹងទៅហ្នឹងហើយទី3អនុមោទនានេះអាទី3ហ្នឹងវាតាក់នឹងអាទី1ហ្នឹងគឺតលតែប្រាណនឹងអនុមោទនាបានទទួលបានហ្នឹងហើយបានទទួលបានប៉ុន្តែកន្លែងនេះសូមឲ្យញាតិញោមជ្រះស្រឡះរឿងមួយដែរពីព្រោះញាតិញោមខ្លះមានកំណត់ថាំងឲ្យតែស្លាប់ទៅនឹងដឹងតែទៅប្រែដែរមើលទៅបានចេះតែធ្វើបុណ្យតាំងពីបុណ្យសពតាំងពីបុណ្យខួប7ថ្ងៃតាំងពីបុណ្យខួប100ថ្ងៃអញ្ចឹងមានន័យថាអ្នកស្លាប់នឹងទៅជាខ្មោចហើយនឹងនៅចាំតែទទួលតេយទានតេយធម៌ដែលញាតិញោមធ្វើទៅនឹងយ៉ាងម៉េចថាមិនមែនទេមិនមែនអញ្ចឹងទេអ្នកដែលស្លាប់ទៅនឹងតាមច្បាប់កម្មផលគឺថាខណៈដែលចុតិហើយគឺបដិសន្ធិហើយគឺមួយខណៈភ្លាមភ្លាមនឹងបងភ្លាមភ្លាមនឹងចុតិបដិសន្ធិមកអញ្ចឹងជួនអាចបដិសន្ធិក្នុងកំណើតទីទៀបមិនរៀបស្មើមានកំណើតប្រែតអីជាដើមតែបើគាត់ទៅកើតទៅលើទៅផុតឋានទេវតាចតុមហារាជការតាវតឹងសាយាមាតុសិតាយហ្នឹងបើយើងច្បាស់ឲ្យយើងគាត់ទៅក្នុងហើយមិនបាច់ធ្វើបន់ឲ្យក៏បានពីព្រោះគាត់សបោសោយអាហារទិព្វសម្បត្តិទិព្វហ្នឹងល្អជាងយើងផងហ្នឹងហើយអាយុវយុអធិបតីរូបក្លិនផោះសម្បត្តិទិព្វទាំង10ហ្នឹងគឺឋានទេវតាជាន់ខ្ពស់ហ្នឹងទទួលបានហើយយើងមិនបានប្រហែលពួកគាត់ផងយើងនៅស្រុកមនុស្សហ្នឹងមានអីមួយថ្ងៃងូតទឹកប៉ុន្មានដងហ្នឹងហើយទេវតាមានងូតទឹកឯណាអីទេវតាខ្ជិលទៀតហើយឥឡូវមើលទេវតាមានស្លោកកោហូបអត់អត់ទេអាហារទេបើយើងនេះទៅឧទាហរណ៍ថាយើងឃ្លានស្លោកកោមិនចឹងយើងធ្វើអីខ្លះបុកកោលីងធ្វើអីទៀតរោបន្លែរោសាច់ផ្សំទម្រាំបានមួយឆ្នាំងហូបហ្នឹងបែកញើសហូរញើសមែនទេមែនទេញោមនៅហើយចេះតែហូបមកអំបិលប្រហុកអីអីហូរហែប៉ុន្តែទេវតាមានតែហូបម្ទេសប្រហុកអីដូចយើងអត់ទេនេះជាការបញ្ជាក់ថាបើគាត់បានផ្លត់ពីលើផុតហើយយើងមិនបាច់ធ្វើឲ្យក៏បានដែរប៉ុន្តែដែលយើងធ្វើនេះតាំងពីខួបប៉ុណ្ណេះប៉ុណ្ណោះអីហូរហែគ្រប់គ្នានឹងដោយសារមិនដឹងថាគាត់ទៅកាន់ទីណាឡើយហើយក្នុងនាមយើងជាកូនក្នុងនាមយើងជាញាតិយើងត្រូវចាំបាច់ទៅតែធ្វើបើគាត់បានជាផ្លត់គតិទៅកាន់ទីទៀបរៀបស្មើហើយប៉ុននឹងទៀននឹងអាចជួយយឹតយោងគាត់ទៅកាន់ទីដ៏ខ្ពង់ខ្ពស់វិញតន់ខ្ញុំតន់ទេនេះជាសំខាន់ណាស់នៅក្នុងពិធីបុណ្យតិគណានុបទានអញ្ចឹងអង្គនៃតិគណានុបទានមានប្រមាណខ្ញុំមាន3ទី1ត្រូវធ្វើចំពោះបុគ្គលអ្នកមានសិលមិនថាលោកមិនថាផ្សក់ទេទី2ត្រូវតែឧទ្ទិសទី3ប្រែតខ្លួនឯងនឹងមកអនុមោទនាលេខអង្គនៃតិគណានុបទានទាំង3ដូចលេខកូដចឹងញោមញាតិញោមផ្ញើថវិកាទៅស្រុកខ្មែរតាមមនីក្រាមមាន8ខ្ទង់បើតាម Western Union មាន10ខ្ទង់ខុសតែមួយខ្ទង់បើកអត់បានទេទៅស្រុកប្រែតដូចគ្នាគឺមានលេខកូដ3ដូចថាអាត្មាបានលើកឡើងវិញអញ្ចឹងបើសិនជាខ្វះណាមួយក៏មិនបានដល់ប្រែតដែរតោះណាញោមអញ្ចឹងផ្ញើលុយទៅស្រុកខ្មែរក៏មានលេខកូដផ្ញើទៅស្រុកប្រែតហ្នឹងក៏មានលេខកូដដូចគ្នាចឹងនេះគឺជារឿងមួយដែលខ្ញុំប្រកាសថាសូមរំលឹកឲ្យញាតិញោមបានយល់ហើយយកចិត្តទុកដាក់ក្នុងកិច្ចការងារនេះក្នុងរឿងមួយខ្លីទេអាត្មាចង់លើកមកឧទាហរណ៍ក្នុងអង្គនៃតិគណានុបទានហ្នឹងមានករណីដែលព្រះពីរអង្គលោកចម្រើនកម្មដ្ឋាននៅមាត់ស្ទឹងមួយហើយពេលនោះមានប្រែតមួយប្រែតស្រីប្រែតមានប្រែតប្រុសមានប្រែតស្រីប៉ុន្តែមិនដឹងថាមានប្រែតខ្ទើយអត់ចាំសួរលោកគ្រូទាំងពីរតែមើលលោកឈើកាញ់នឹងលោកសានប្រេតហ្នឹងហើយចាំមើលឆ្លើយមានប្រែតខ្ទើយអត់សួរហើយសួរទុកហើយមានប្រកម្មដ្ឋាននៅក្បែរមាត់ស្ទឹងបែរមាត់ស្ទឹងហ្នឹងស្រាប់តែព្រលឹមថ្ងៃមួយហ្នឹងមានសំឡេងស្រែកមកសំឡេងប្រែតស្រែក ស្រែកស្រែកហៅលោកម្ចាស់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 ជួយកណាផងលោកម្ចាស់កណាស្រេកទឹកខ្លាំងណាស់លោកម្ចាស់ជួយឲ្យទឹកកណាផឹកមកស្រាប់តែលោកពីរអង្គហ្នឹងលោកឆ្ងល់ថាទេទឹកនេះទឹកស្ទឹងមិនមែនជាកម្មសិទ្ធិឯកជនរបស់អ្នកណាទេអញ្ចឹងអ្នកណាក៏ផឹកបានដែរទឹកហ្នឹងហើយចាំបាច់សុំបានទៅអីបានប្រាជ្ញនឹងថាអេលោកម្ចាស់កណាផឹកមិនបានទេទឹកហ្នឹងថាមិនបានផឹកមិនបានថាគ្រាន់តែកណាកំបងទឹកមកក្រេបផឹកคล้ายទៅជាឈាមទឹកហ្នឹងប្រែទៅជាឈាមអញ្ចឹងបានលោកក៏ដឹងថាអូអញ្ចឹងញោមជាប្រែតបាននាងនឹងឆ្លើយទៅហើយកណាហើយកំណើតប្រែតនេះក៏ដូចជាកំណើតទេវតាដែរគឺថាឧបបាទិកកំណើតគឺថាងាប់ភ្លាមឧទាហរណ៍តែបើត្រូវកើតជាប្រែតគឺពេញរូបពេញរាងជាប្រែតមកមិនបាច់ទៅបដិសន្ធិតាំងគួរក្នុងមេដាអី10ខែ10ខែប្រហែល9ខែ10ថ្ងៃអីទេទេវតាក៏ដូចគ្នាដែរបើញោមត្រូវបន់ជួយឲ្យកើតជាទេវតាគាត់តែស្លាប់ព្រឹបពេញរូបពេញរាងជាទេវតាបាទអញ្ចឹងកំណើតប្រែតហ្នឹងក៏ដូចគ្នាដល់អញ្ចឹងអាមួយផ្លេតភ្លាមភ្លាមហ្នឹងបញ្ញាការចាំនៅក្នុងពេលដែលកើតហើយភ្លាមភ្លាមហ្នឹងដឹងថាខ្លួនឯងនៅជាមនុស្សហ្នឹងធ្វើអីធ្វើអីបានមកកើតជាប្រែតហ្នឹងគឺថាដឹងទាំងអស់អញ្ចឹងទៅបានលោកសួរថាចុះញោមប្រែតហ្នឹងមានដឹងថាញោមឯងនៅមនុស្សស្រុកមនុស្សហ្នឹងធ្វើអីទេបានមកកើតជាប្រែតនេះបានប្រែតនឹងឆ្លើយថាបបិទ្ធលោកម្ចាស់កណាចាំចុះធ្វើអីបានមកកើតជាប្រែតខាងកាលកណានៅជាមនុស្សហ្នឹងកណាហ្នឹងមនុស្សចោលមកសៀតតែហ្មងអត់ដែលមានសទ្ធាជ្រះថ្លាអីជាមួយលោកទេឃើញលោកទៅបិណ្ឌបាតហៅតាតងោលណាអាត្មាតងោលដែរណាហើយវាត្រូវហើយប៉ុន្តែវាអាការហៅដោយអកុសលចិត្តនោះទោសវាមានបាបតែលោកម្ចាស់ដឹងទេកូនកណាហ្នឹងមានសទ្ធាខ្លាំងណាស់ឃើញប្រសង់អីមិនបានអីក្រៅបង្គំប្រកេនតេយទានតេយធរតែកណាជាម្ដាយនេះអត់ដែលចេះត្រេកអរនឹងបុណ្យរបស់កូនអីសំបីម្ដងហើយមានតែដាក់សារកូនទៅទៀតថាអើទានដែលកូនឯងបានធ្វើហ្នឹងសូមឲ្យបានមកជាឈាមទៅនេះផលកម្មនឹងឲ្យលោកម្ចាស់ហើយធ្វើឲ្យកណានឹងបានមកកើតជាប្រែតហើយរកទឹកផឹកអត់បានទឹកហ្នឹងគ្រាន់តែមកក៏កើតទៅជាឈាមទៅអញ្ចឹងបានលោកម្ចាស់ពីរអង្គលោកថាអូបើអញ្ចឹងអត់អីទេចាំផ្លេតចាំថ្មឧទ្ទិសឲ្យអញ្ចឹងលោកមួយអង្គយកមកប្រកេនមកទៀតឃើញតេកណានុហ្នឹងហើយគឺប្រកេនចំពោះប្រកេនសិលមួយអង្គយកទឹកមកផ្តិលទៅប្រកេនមួយអង្គទៀតហើយលោកឧទ្ទិសអ៊ីទាំងវោតៃណាងហោតុសុខេតាហោនតុញាតយោរីទានដែលខ្ញុំប្រកាសណាធ្វើនេះចូលកើតមានដល់ញាតរបស់ខ្ញុំប្រកាសណាសូមញាតរបស់ខ្ញុំបានដល់នៅសេចក្តីសុខចុះប្រាគិតលឺលឺហើយកាត់អនុមោទនីកាត់សាធុសាធុសាធុប្រែតហ្នឹងក៏រួចខ្លួនពីកំណើតប្រែតទៅបដិសន្ធិនៅសុគតិភពទៅអញ្ចឹងណាបងនេះគឺជារឿងមួយសំខាន់ណាស់ជាបុគ្គលាទិដ្ឋានឧទាហរណ៍ខ្លីៗដើម្បីឲ្យញាតិញោមយល់ពីអង្គនៃតេកណានុបទានហ្នឹងយល់ទេញោមយល់ទេយល់ទេចប់តែប៉ុណ្ណេះបងសូមអនុមោទនីណាហើយខ្វះខាតយ៉ាងណាសូមព្រះអង្គគ្រូព្រះថេរៈនិមន្តបន្តដោយក្តីអនុគ្រោះទាំងសូមរដ្ឋនានិមន្តកណាសូមអរព្រគុណចំពោះព្រះអង្គគ្រូច័ន្ទសជនដែលបាននាំនៅរឿងនិទានព្រមទាំងរៀបរាប់អំពីតក្កណានុបទានព្រមទាំងការជឿនៅកម្មនិងផលហើយការជឿនៅការត្រាស់ដឹងរបស់ព្រះពុទ្ធការជឿនៅអំពើដែលខ្លួនបានធ្វើហើយរមែងទទួលយ៉ាងនោះហើយថែមទាំងលើកឧបមាដូចជាខ្លួនព្រះអង្គផ្ទាល់តែម្ដងពីជាតិមុនក៏មិនដឹងជាតិនឹងក៏មិនដឹងបើមិនវះក៏កាត់បើមិនកាត់ក៏កាច់បានជាវានៅជាប់កម្ពីអញ្ចឹងអញ្ ញ្ចឹងមិនភ្លេចទេទោះបីជាយ៉ាងណាក៏ដោយពីជំនាន់ព្រះមានវិកុបមួយអង្គពោតិកតេសថែលោកនៅជាព្រានព្រៃលោកចាប់សត្វបានមកលោកអត់សម្លាប់ទាំងអស់ទេកាលនៅជាព្រានព្រៃនោះកាច់ជើងខ្លះកាច់ស្លាបខ្លះទុកដើម្បីស្អែកឡើងធ្វើថ្មីថ្មីកុំឲ្យវាកុំឲ្យវាវាមិនកុំឲ្យវាចាស់សាច់ណាបើកាច់ជើងកុំឲ្យឲ្យដើររួចទុកនៅនឹងដល់ស្អែកត្រូវសម្លាប់បានសម្លាប់អាណាត្រូវកាច់ស្លាបកាច់ស្លាបទុក4 5ថ្ងៃបានសម្លាប់ធ្វើអាហារកម្មនឹងតាមបន្តដំបើកដំបើក3ឆ្អឹងបើនឹងកម្មតាមតនរហូតដល់ពុទ្ធបានឆាកប្រគេនទៅក៏បានជាសះស្បើយរដោះកម្មពៀនឹងទៅហ្នឹងរឿងកម្មហ្នឹងកិច្ចបំផុតទេបើហើយលោកថាមើលទៅគេស្វានជើងឃើញមកកណាត់អានោះគេហៅងាប់មកកណាត់ខ្លួនណាបើមិនតន់ងាប់មែនទេអឺពីជាតិមុនហ្នឹងដឹងមិនធ្លាប់តបយ៉ាងទៅមកកណាត់ហ្នឹងវាស្ពឹកទៅដល់ពេលសត្វហ្នឹងវាជួសជុលទៅសៃព្យាបាលខ្លួនវាវិញទៅវាបានរួចខ្លួនបានជួសជុលបានជាវិញហ្នឹងបើសិនណាវាងាប់មកកណាត់ខ្លួនចប់ហើយបេគុណក៏ប្រហែលជានៅមកកណាត់ខ្លួនហ្នឹងដែរប៉ុន្តែដល់វាជួសជុលទៅវាជាអស់បានកម្មហ្នឹងវាជាសះស្បើយចឹងដែរអញ្ចឹងការជឿនៅផលរបស់កម្មគឺមានប្រកបអញ្ចឹងមែនហើយខ្ញុំកណ្ដាលនិយាយពីខ្ញុំកណ្ដាលនឹកឃើញតែកាលណាឆាននៅឆ្ងាញ់ឆ្ងាញ់កាលនៅស្រុកចេះតែអាណិតឆ្កែអាណិតឆ្មាជាងកាលកាច់មកកណាត់ឲ្យវានឹកឃើញចេះទេនឹកឃើញពាក្យដែលអ្នកខ្លះគេបបួលទៅធ្វើបន់គាត់ថាអញមិនធ្វើទេបន់ទៅកើតជាស្អីក៏ដោយជាតិក្រោយកើតជាស្អីក៏ដោយឲ្យតែមានញីឲ្យឈ្មោលគាត់ថាអញ្ចឹងហើយដល់ពេលចឹងអាត្មាឃើញសត្វហ្នឹងនឹកឃើញអញ្ចឹងនឹកឃើញហ្នឹងហ្នឹងហើយហើយពីជាតិមុនគេបបួលធ្វើបន់ថាកើតជាស្អីក៏ដោយឲ្យតែមានញីឈ្មោលបាទដល់ចឹងទៅចេះតែចែកម្លែកនឹកឃើញអាពាក្យហ្នឹងបាទអញ្ចឹងទេសត្វដែលទៅតាមកម្មអញ្ចឹងបានជាលោកនៅប្រាជ្ញថាតើសត្វកើតមកព្រោះហេតុអ្វីចម្លើយប្រពៃនោះគឺថាកើតព្រោះកម្មចាស់ឲ្យផល្លាព្រោះតែចេតនាពីអតីតតែងតែប្រព្រឹត្តបាបនិងបុណ្យហើយក្លាយជាទុនក្នុងភពថ្មីតែងតែស្លាប់ទៅជាប្រកដីពុំអាចមានអ្វីខាត់ខាំងបានពេលដែលកើតមកដៃទៅទីទាំងយើងទាំងគេគ្រប់គ្រប់ប្រានដល់ពេលស្លាប់ទៅបានប៉ុន្មានទ្រព្យធនលុយឡានយើងបានទីឆាកល្ខោនជីវិតពិតយ៉ាងនេះគួរយើងត្រេះរិះគិតខ្នន់គ្រីខំធ្វើបុណ្យទានទានសិលនឹងគេលីឆាកល្ខោនដែលលែងជួបទានរីការធ្វើទានធ្វើបានជាស្ពានឈានទៅស៊ូសុខធ្វើបានជាទុនទុកទៅជាមុខកើតក្នុងសម្បុកសម្បត្តិភោគទ្រព្យទានមានអង្គ3ឲ្យផលក្រាស់ក្រែងប្រសើរគូគប់ទី1ទេយធម៌សំគួរទ្រព្យទី2នោះភ្ជាប់នឹងចិត្តជ្រះថ្លារីឯទី3អ្នកទទួលទេយធម៌នោះណាបរិបូរណ៍ដោយគុណទើបញ៉ាំងផល្លាអានិសង្សារថ្លៃថ្លាកន្លងសូមអនុមោទនាបន្តបន្ទាប់ភ្ជាប់មកបែប្រភៈញាក់នីត្រាមកខាងស្ដាំពហោះនៃខ្ញុំបករណាដែលញាតិញោមពុទ្ធបរិស័ទទាំងឡាយតែងតែបានស្ដាប់ព្រះអង្គតាមវិទ្យុតាមទូរទស្សន៍តាមកសែតតាមឡានតាមអាទិសភ្លើងតាមអីសពបែបយ៉ាងហើយអញ្ចឹងទីនៅក្នុងវេលាគ្រាឱកាសនេះបាននិមន្តព្រះអង្គបានសម្ដែងនៅពធទេសនាអញ្ចឹងអាត្មាទាំងពីរអង្គនឹងប្រហែលឆ្នាំហើយជួបគ្នាបានពីរដងថ្ងៃមុនជួបតកមាម្ដងថ្ងៃនេះជួបនៅនេះបើអញ្ចឹងឃើញថាបានជួបសម្ដែងធម៌ទេសនាសាជាថ្មីលើលើទីទឹកដីសហរដ្ឋអាមេរិកហើយមើលចុះមើលឡើងខ្ញុំមកករណាអាត្មាមិនដឹងថាចង់សួរអីហើយក៏មិនដឹងថាអាងអីគេថាអ្នកប្រាជ្ញអាងវិជាជួនពាលាអាងកម្លាំងសទ្ធិអឺអ្នកប្រាជ្ញអាងវិជាជួនពាលាអាងកម្លាំងសទ្ធិអាងតំណាំងអ្នកចម្បាំងអាងអាវុធអ្នកបួសអាងសីលាគូមហង្សាអាងស្នៃមុតអ្នកកាន់សាសនាពុទ្ធអាងផលក្រាមកលល្អក្មេងតូចអាងយំដែលធ្វើនំផ្អែមអាងស្ករឈើខ្លីជាងអាងតជន់ក្រីក្រអាងសុំទានអ្នកប្រាជ្ញអាងកំពីមើលអាងសុំទានយីយូរភ្លេចចឹងខានយូរអាហ្នឹងគេថាផ្លូវខានដើរភ្លេចយូរគឺខ្មាស់គេចឹងទៅណា ចប់ប៉ុណ្ណឹងមកចាំថែមឲ្យក្រោយទៀតអីណែនេះកាមេរ៉ាភ្ជួងដូចភ្ជួសហ្នឹងឥឡូវនៅក្នុងវេលាគ្រាឱកាសនេះសូមប្រគិនចំពោះព្រះគុណម្ចាស់បងព្រះមហាសានភិរេតដើម្បីនឹងបរិយាយរាយសេចក្តីទោះវែងទោះខ្លីចែកជូនដល់ញោមញាតិពុទ្ធបរិស័ទទាំងអស់ព្រះធម៌ត្រង់ណាក៏ដោយឲ្យតែឆ្ងាញ់ឲ្យតែពីរោះលើកឡើងលាតលាចែកជូនញោមញាតិពុទ្ធបរិស័ទតាមភូមិតាមផ្ទះផងសូមអារាធនា អនុមោទនីនមោតស្សភៈគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភៈគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សភៈគវៈតោអរហតោសម្មាសម្ពុទ្ធស្សៈសូមនមស្ការថ្វាយបង្គំចំពោះគុណព្រះពុទ្ធព្រះធម៌ព្រះសង្ឃជាអង្គម្ចាស់ដោយសេចក្តីគោរពដ៏សង្ខេបបែបខ្លីតែប៉ុណ្ណេះដោយកិរិយានមស្ការថ្វាយបង្គំដ៏សង្ខេបនេះសូមឲ្យបានបុណ្យកុសលកើតមានដល់ព្រះគុណម្ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមានក្នុងទីនេះសូមឲ្យព្រះសុខភាពល្អព្រះជន្មឲ្យវែងជាង100ឆ្នាំហើយកុំឲ្យមានការបាក់បែកជើងដៃនេះយកមកអួតប្រាប់គ្នាតែពីរឿងឈឺអង្គកដាលគេហ្នឹងទឹកនំផ្អែមផងទឹកនំប្រៃផងទឹកនំជូរផងលើសឈាមលើសខ្លាញ់លើសអាស៊ីតស្រួលលើសអាហារទៅបើអញ្ចឹងហើយសូមឲ្យជាសះស្បើយលហែលហើយឲ្យអស់ចាប់ពីពេលនេះតទៅកុំឲ្យឈឺអីឈឺឆ្អែតហើយលមមលែងឈឺហើយកុំឲ្យឈឺនាំខ្មាស់គេសូមឲ្យប្រគុណជាអង្គម្ចាស់គ្រប់ព្រះអង្គដែលមានព្រះវត្តមានក្នុងទីនេះសាងភ្នោះបួសរហូតរាល់ជាតិកុំឲ្យជាតិណាសឹកបានឲ្យសោះដូចសេចក្តីប្រាថ្នាឲ្យនៅរហូតចាស់ព្រឹត្តចាស់ព្រេងឆាន់ចេករបូតឆាន់ពោតដបេះខ្មោចចាញ់តម្រេះធ្វើមិនត្រូវនៅអាសាសាសនាកុំឲ្យអង្គណាសឹកបានឲ្យសោះរាល់ជាតិចំណុចក៏មិនសាធុទៅសូមរឿងអាជូនពរឲ្យសបោលៀបសបោសុខសប្បាយនិយាយពីសាធុឲ្យលឿនដល់ជូនពរឲ្យបួសរហូតនិយាយពីសង្រួមជាពិសេសអង្គខាងក្រោយឯនោះស្ងាត់ឲ្យឆឹងហ្មងថ្ងៃនេះបុណ្យខួបគម្រប់100ថ្ងៃជូនដល់លោកបាសកគុឈានឧបាសិកាគុឈានហើយអ្នកម្ចាស់ដើមទានប្រធានដើមបុណ្យលោកធានហឹមនិងអ្នកស្រីគុហនហៅថាអាម៉ាន់ដាហើយអ្នកស្រីសានសំទីតកោដោយអាត្មាសិតតបងប្អូនណាសានសំនិងគ្រួសារកូនចៅគុហេងអ្នកតកូលសាននឹងដែនដីមកជាហៀងខាលីខាងត្បូងនឹងរបស់ជីតាយើងអាទាំងអស់ដាក់សានខាងដើមទាំងអស់តាំងពីសាន់តារ៉ូសាសាន់ប៉ាប្លូសាន់ឡេនដ្រូសាន់តាណាសាន់តាគ្រូសសាន់ហ្វ្រាន់ស៊ីស្កូសិតរបស់ដូនតាយើងតានតានហ្នឹងបើហើយលោកគក់វឿនហៅ TJ និងអ្នកស្រីថប់ក្លតឈ្មោះប្រុសលោកដឹមញីនិងអ្នកស្រីគក់ហេនហៅម៉ារ៉ែនដាក៏ហើយប៉ុនហ្នឹងកើតឡើងមកភាកច្រើនគឺដោយសារកូននេះព្រោះម្ដាយស្លាប់បាត់ទៅហើយចឹងបានគេថាកូននឹងពិសេសណាញោមអាត្មាសូមដោយអនុភាពនៃកិរិយានមស្ការមិញនឹងសូមជូនពរឲ្យកូនកូនទាំងអស់គ្នាហ្នឹងសុខសប្បាយអាយុវែងកុំឲ្យឈឺជំងឺមានប្រមាណជាអស់ទៅណាទាំងជំងឺចាស់ទាំងជំងឺថ្មីទាំងជំងឺផ្ដាសាយបាក់សីជំងឺអេដស៊ីដាជំងឺសាជំងឺអ៊ីបូឡាជំងឺកូវីដ -19 ជំងឺអូមីក្រុងជំងឺអានស្ត្រាក់ជំងឺអីក៏ដោយបវាសជៀសចេញទឹកនោមប្រៃទឹកនោមផ្អែមទឹកនោមជូរលើសខ្លាញ់លើសស្ករលើសឈាមលើសអាស៊ីតកុងសែប្រែប្រាស់ផ្លាស់ចេញឲ្យអស់ ហើយឲ្យមានដេកជះសេរីសួស្តីសុភមង្គលកុំឲ្យមានគេចំណែននិន្ទាឈ្នានីគំនុំគុំគួនព្យាបាទបៀតបៀនចាក់ចុចអុចអាលបណ្ដាលដុតពលរួលពុតចាក់ដោតចតប្រកួតប្រកាន់មូលប្រកាច់មើលងាយច្មោលកលើយឌឺដងឌៀមដាមផ្ទុញផ្តល់ផ្ចាញ់ចាល់អ្វីឡើយទៅទីណាទេវតាថែអាសាហើយញោមញាតពុទ្ធបរិស័ទទាំងអស់ទាំងយាយទាំងតាទាំងអាចារ្យទាំងដូនជីទាំងនារីទាំងបរោះទាំងភ្ញៀវកិត្តិយសដែលបានមកចូលចាប់មគ្គផលក្នុងទីនេះកំពុងអង្គុយស្ដាប់ធម៌ក៏ដោយចាប់អារម្មណ៍ក៏ដោយមិនចាប់អារម្មណ៍ក៏ដោយមិនបានស្ដាប់ធម៌ក៏ដោយឲ្យអាយុវែងសុខភាពល្អទាំងអស់គ្នាធ្វើដំណើរដើរតាមស្នាមព្រះយុគលបាទកុំឲ្យវង្វេងវង្វាន់ភ័ន្តច្រឡំទៅនរកប្រែតដេរឆានអសុរកាយអបាយ4នាំខ្លួនមកកើតជាខ្វាក់ខ្វិនខ្វងថ្លង់កពីការពិរិយបាក់បែកទៀតឡើយណាញោមណាសាធុព្រោះស្រស់គ្នាអញ្ចឹងបានបនពេញឥឡូវថ្ងៃនេះនិយាយពីបុណ្យ100ថ្ងៃអាត្មាថាបុណ្យនឹងកើតឡើងដោយសារអំណាចកូនកូនគេថាចាស់ចាស់លោកលើកឡើងថាកូននឹងមានមានមានច្រើនប្រគុណជាអង្គម្ចាស់ក៏បានលើកឡើងពីរឿងតក្ខិណានុបទានរួចហើយប៉ុន្តែពាក់ព័ន្ធទៅនឹងបុណ្យតក្ខិណានុបទាននឹងដែរកូនកូនគេបានធ្វើគេហៅថាបុណ្យមួយបុណ្យខែភ្លឺបុណ្យមួយបុណ្យខែងងឹតបុណ្យខែភ្លឺកាលពីគាត់នៅរស់យើងមើលឃើញគាត់ហូបហើយដល់ពេលឥឡូវគាត់ស្លាប់បាត់ហើយយើងមើលមិនឃើញគេហៅថាបុណ្យខែងងឹតហើយបុគ្គលក្នុងលោកយើងនេះគេថាបុគ្គលនឹងពិបាករមិនងាយបាននឹងមានពីរប្រភេទទី1បុព្វការីយបុគ្គលគឺម៉ែឪដែលបានចិញ្ចឹមបង្ហាត់បង្រៀនកូនពីខាងដើមមកហ្នឹងហើយទំនុកបំរុងតាំងពីដើមមកហ្នឹងដោយធម៌ល្អព្រហ្មវិហារហើយទី2គេហៅថាកតញ្ញូកតវេទីបុគ្គលបុគ្គលដឹងហើយធ្វើតបទៅវិញពីបុគ្គលហ្នឹងគេថាមិនងាយរកបានទេហើយបើគិតមើលទៅវាមិនងាយមែនញោមបើខាងម៉ែឪចិញ្ចឹមកូនទំនុកបំរុងកូនមកមានមែនហើយក៏ប៉ុន្តែដល់កូននឹកម៉ែនឹកឪវិញដូចមិនសូវទេគេថាកាលពីកូននឹកម៉ែដូចព្រះបដិញដល់កូននឹកម៉ែវិញដូចព្រះប្រែខ្នងមាននឹកអីណាទៅចប់ high school ចប់អាដេញនៅ college ទៅគេទៅមាន boyfriend girlfriend ចោះចោលម៉ែឪអស់ម៉ែឪខ្លះនៅម្នាក់ឯងវិញអាដាលបានអាចាស់បន្តិចគេយកទៅដាក់ home care ចោលបានហើយម៉ែឪចាស់ចាស់នេះអណាស់ចង់ឲ្យតែឈឺស្កាត់ឲ្យតែបានកូនទេមកសួរបន្តិចហ្នឹងឲ្យញឹមអួតប្រាប់គេកើនញ៉ាំទេមកគាត់ញ៉ាំមកលេងហើយបើបានតែកូនមកដល់ចាប់តែស្ទាបដៃបន្តិចគ្រាន់តែអាត់ចំហាយទៅជាក់ដៃកូនហ្នឹងវាចង់ជាលើសថ្នាំពេទ្យទៅទៀតមានកម្លាំងខ្លាំងណាប៉ុន្តែមិនចង់ទេគេយកទៅដាក់ home care ចោលគេថាគេរវល់មួយខែពីរខែមិនទាន់បានមកអើតម្ដងផងម៉ែថាម៉ែឈឺកូនគេថាគេមិនមែនពេទ្យទេឈឺហៅពេទ្យគេរវល់ដល់ចឹងទៅវាពិបាកហើយដល់ពិបាកគាត់កូនរវល់ក៏កូនខ្លះរវល់អញ្ចឹងមែនយល់មកខ្លះរវល់តាំងពីការងាររវល់តាំងពីអីឃើញផុស Facebook ដើរលេងតែមាត់សមុទ្រថត selfie តែមានណាម៉ែឪមិនតែចិត្តចំណែនទេញោមញាតិពុទ្ធបរិស័ទដូច្នេះបានជាលោកលើកឡើងថាពពុទ្ធលើកឡើងថាកម្រហ្នឹងគឺក្រអញ្ចឹងវាមិនងាយមានកូនណាមួយថាធ្វើឲ្យគ្រប់ភារកិច្ចជាកូនទេណាចឹងបានលោកថាបុគ្គលរកបានដោយកម្រមានពីរប្រភេទប៉ុន្តែបើកូនណាដែលចេះដឹងធ្វើដោយកូនចៅគេថ្ងៃហ្នឹងអញ្ចឹងអាហ្នឹងគេហៅកូនមិនចយត់កូនមិនចយត់មានន័យថាកូនមិនងាយស្លាប់តៃហោងកូនមិនងាយមានគ្រោះថ្នាក់បាក់ដៃបាក់ជើងបាក់ផ្លូវបាក់ក្ពួនជើងបាក់កដៃបាក់ថ្មិញកូននឹងឯងគឺកូនទៅណាទេវតាតាមថែអាសាការពាររួចកូននេះឯងគេហៅថាមិនងាយស្លាប់ដោយសារគ្រឿងសត្រាគ្រឿងបហាថ្នាំពឹសថ្នាំពុលគេស្រឡាញ់គេចូលចិត្តគេអាណិតគេអាសូរគេលើកគេតម្កើងគេតម្លើងយោះគេតម្លើងស័កទៅឯណាគេស្រឡាញ់ឯនោះគេចូលចិត្តឯនោះបើថាទៅលក់នំដាច់មុនគេបើថាទៅចំនួនជួញបានចំណេញជិះឡានក៏មិនងាយកលាប់ភ្លុកជិះទូកមិនងាយលងមិនងាយលិចទៅបារាំងមកអាមេរិកមិនងាយធ្លាក់យន្តហោះកូននេះឯងគេហៅថាកូនមិនចយត់កូនមិនចយត់សំដៅទៅលើកូនមានធម៌6យ៉ាងទី1កូនណាស្ដាប់ពាក្យព្រានបដៅម៉ែឪដោយគោរពទី2កូនណាចិញ្ចឹមមេដាបៃតាដោយគោរពទី3កូនណាព្យាបាលជំងឺពេលគាត់ឈឺទី4កូនណាចូលរួមកម្មវិធីបុណ្យពេលគាត់ស្លាប់ ទី5កូនណារៀបចំទុកដាក់បូជាសាកសពរបស់គាត់ឬក៏បញ្ចុះសាកសពតម្កល់អធិធាតុរបស់គាត់ដោយប្រពៃទី6កូនណាធ្វើបុណ្យតក្កណានុបទានឧទ្ទិសឲ្យដូចពេលនឹងអញ្ចឹងគេហៅថាកូនមិនចយត់ហើយបើកូនមិនចយត់អញ្ចឹងមិនបានមិនចយត់គេថាមកពីទេវតាតាមថែអាសាកូននឹងទៅដល់តំបន់ណា state ណាខេត្តណាក៏ដោយទេវតានៅកន្លែងនោះថែអាសាកូននឹងណាហើយបើកូននឹងមានបញ្ហាទេវតានឹងតែមិនថែអាសាទេវតានឹងរឿងទៀតបើដូច្នេះទេវតាថែអាសាបានជាលោកថាយោមេតរាំងបិតរាំងវាមច្ចោថាមេនបោសតិទេវាបិណੰតិកឆន្តិមេតាបិតិបរាំងនរាំងនរៈនរូនរូនរៈជនប្រុសស្រីឯណាកូនប្រុសស្រីឯណាដែលមានធម៌កតញ្ញូទំនុកបំរុងនឹកដល់មេត្តាបិតាតាំងពីគាត់នៅរស់ជូនបាយជូនទឹកជូននំចំណីត្រីសាច់សពុតសើអាវស្បៃបច្ច័យលុយកាក់គក់ច្បាច់អស់អញរំកិញចិត្តថែទាំរហូតដល់គាត់ស្លាប់ហើយនៅតែធ្វើបុណ្យគុណកុសលឧទ្ទិសទៅគាត់ទៀតមកប៉ុណ្ណឹងកូននេះឯងជាកូនកតញ្ញូដែលទេវតាត្រូវតែថែអាសាយទេវតាចាឈ្មោះចូលក្រាំងមាសក្រាំងប្រាក់ដាក់ផ្ញើបញ្ជូនទៅសកទេវរាជរៀបចំទីកន្លែងវិមានឋានរងចាំទទួលហើយចុះចាត់ចែងកូនចៅនាយទាហានចុះមកតាមយាមកាមថែអាសាការពារសក់ទាំងយប់សក់ទាំងថ្ងៃយេចែហើយបើដូច្នេះហើយនឹងនិយាយពីកូនឥឡូវឈានចូលមកដល់រឿងកូនជ្រះថ្លាហើយធ្វើបុណ្យតក្កណានុបទានដោយប្រគុណម្ចាស់លើកឡើងមិញតក្កណានុបទានមានអង្គ3នោះហើយលោកលើកឡើងថាគេផ្ញើលុយផ្ញើថវិកាទៅស្រុកខ្មែរគេមានលេខកូដខុសតែលេខកូដមួយដកអត់បានទេហើយកណាចង់ឆ្ងល់សួរវិញបន្តិចចុះអ្នកផ្ញើទៅស្រុកប្រែតលេខកូដប្រមាណដែរលេខកូដផ្ញើទៅអ្នកស្រាប់លេខកូដប្រមាណណាចង់សួរតែរឿងលេខកូដហ្នឹងតាមពិតវាអញ្ចេះថាអង្គ3គ្រាន់តែបញ្ជាក់បន្ថែមទៅលោកបកស្រាយរួចហើយទី1យើងបានចូលប្រគេនផ្ទាល់អាហ្នឹងដាក់លុយចូលក្នុងក្រុមហ៊ុនឬចូលធនាគារទី2យើងឧទ្ទិសព្រោះខ្មោចអ្នកស្លាប់មានរាប់លានអ្នកអត់តែឈ្មោះអាត្មាទេមិនទាន់ស្លាប់ប៉ុន្តែអនាគតហើយនឹងអតីតមិនដឹងទេបាទឥឡូវហ្នឹងមិនទាន់ទេអញ្ចឹងឈ្មោះអ្នកស្លាប់រាប់លានអ្នកអត់ទិសឲ្យពីណានោះដូចយើងផ្ញើលុយទៅស្រុកខ្មែរអត់ដាក់ឈ្មោះអ្នកទទួលទេណាអ្នកទទួលបើដូច្នេះយើងធ្វើបុណ្យឧទ្ទិសជូនដល់លោកយាយចឹងទៅណាឬក៏ម្ដាយគុកឈានដាក់ឲ្យចំឈ្មោះគុកឈានចឹងទៅបានទេវតាគេនាំសាដឹងហាហើយអាហ្នឹងប្រាប់ឲ្យចំឈ្មោះហើយដល់ទី3អ្នកនងមកដកហើយបើមិនមកដកក៏អត់បានទៀតអ្នកនងមកដកគឺមានន័យថាអ្នកនងទទួលអានេះគ្រាន់តែបញ្ជាក់ប៉ុណ្ណេះហើយប្រគុណម្ចាស់បានលើកឡើងថាតថាគតពោធិសទ្ធាហ្នឹងបងប្អូនកូនចៅនឹងជឿហើយបានធ្វើបុណ្យនឹងជឿថាមាននរកជឿថាមានប្រែតជឿថាមាននរកជឿថាមានប្រែតជឿថាមានកំណើតថ្មីបានគេធ្វើបុណ្យអញ្ចឹងអាត្មាគ្រាន់តែបញ្ជាក់ពាក្យថាប្រែតពាក្យថាប្រែតមិនត្រឹមតែខ្ទើយទេស្អីក៏មានដែរប្រែតមកកណាត់មនុស្សមកកណាត់សត្វក៏មានដែរមិនមែនមានត្រឹមតែមកកណាត់ប្រុសមកកណាត់ស្រីទេមកកណាត់មនុស្សមកកណាត់សត្វក៏មានដែរហើយមកកណាត់ណែមកកណាត់ជាឆ្អឹងមកកណាត់ជាសាច់ក៏មានដែរហើយជាដុំសាច់សុទ្ធក៏មានដែរហើយឆ្អឹងសុទ្ធតែហ្មងក៏មានដែរប្រែតមានច្រើនណាស់ហើយដល់ប្រែតមានច្រើនអញ្ចឹងប្រគុណជាអង្គម្ចាស់ហើយខ្ញុំកណាអាត្មាគ្រាន់តែចង់បញ្ជាក់បន្ថែមពាក្យលោកបកស្រាយព្រោះភាសាហើយប៉ុន្តែកុំឲ្យញោមច្រឡំថាឲ្យតែម៉ែយើងឲ្យយើងស្លាប់ទៅសុទ្ធតែជាប្រែតទាំងអស់ណាពាក្យថាប្រែតក្នុងទីនេះមានន័យប្រែមកថាអ្នកដែលស្លាប់ទៅតែប៉ុណ្្នឹងឯងមិនទាន់អាក្រក់មិនទាន់ល្អទេប្រែតហ្នឹងភាសាបាលីថាបេតៈភាសាសំស្ក្រឹតទេប្រែតៈហ្នឹងខ្មែរយើងហៅប្រែតប្រែតហ្នឹងសំដៅទៅលើព្រលឹងអ្នកស្លាប់និយាយភាសាសាមញ្ញថាព្រលឹងអ្នកស្លាប់យើងមិនទាន់ថាអាក្រក់ថាល្អទេតលតននងមានបាបទៅអបាយភូមិបានមានប្រែតមួយទៀតអបាយភូមិមាន4នរកប្រែតតិរិឆានអសុរកាយមាន4ទៀតអញ្ចឹងប្រែតមាន2តង់អាប្រែតមួយតង់គ្រាន់តែស្លាប់ទៅនឹងមិនទាន់អាក្រក់មិនទាន់ល្អទេហើយដល់បើសិនជាននងមានបាបអានឹងបានទៅប្រែតមួយជាន់ទៀតនោះអានឹងយ៉ាប់ទៅហ្មងដូច្នេះហើយរឿងដែលមនុស្សដែលស្លាប់ទៅប្រគុណម្ចាស់ក៏លើកឡើងបញ្ជាក់ដែរថាស្លាប់ភ្លាមកើតផ្លែតស្លាប់ភ្លាមកើតផ្លែតអាត្មារំលឹកប្រាប់ញោមញាតិថាព្រះពុទ្ធលោកសម្ដែងថាសព្ពេសត្តាមរិសន្តិមរណន្តាំងហិជីវិតាំងយថាកម្មង្កមិសន្តិបញ្ញបាបពលុបគានិរិយ៉ាងបាបកម្មន្តាបញ្ញកម្មាចៈសោកតੰសត្វ ទាំងឡាយគឺមនុស្សទាំងអស់គ្នាហ្នឹងមុខតែនឹងស្លាប់ទៀងតែនឹងស្លាប់គ្រប់គ្រប់គ្នាព្រោះថាជីវិតរបស់យើងសតតែមានសេចក្តីស្លាប់នៅខាងចុងបំផុតគ្រប់គ្រប់ប្រាណមកពាក្យមកប៉ុណ្ណឹងពិតទេមិនពិតណោះញោមយើងទាំងអស់គ្នាស្លាប់ហើយអត់អ្នកណាក៏ស្លាប់ដែរឧបមាថាគេធ្វើបុណ្យ100ឆ្នាំទៀតគេធ្វើនៅតំណឹងលោកទេស3អង្គហ្នឹងក៏មិនមែនមុខអញ្ចឹងដែរហើយអ្នកស្ដាប់ប្រមាណអ្នកក៏មិនមែនមុខអញ្ចឹងដែរហើយអាចារ្យក៏មិនមែនមុខអញ្ចឹងដែរអាហ្នឹងយើងគិតថា100ឆ្នាំទៀតហើយ100ឆ្នាំដូចវែងពេកថា80ឆ្នាំទៀតចុះបើគេធ្វើបុណ្យនៅតំណឹងនេះអារោងហ្នឹងក៏មករស់នៅរោងអាចនៅ80ឆ្នាំហើយអាចនៅផ្ទះហ្នឹងអាចនៅប៉ុន្តែមនុស្សមុខប្លែកទាំងអស់ចុះអ្នកទាំងអស់ហ្នឹងទៅណាហើយដឹងទេទៅអស់ហើយដូច្នេះហើយទៀងតែនឹងស្លាប់គ្រាន់តែថាវាអ្នកខ្លះទៅមានកម្មពៀស្លាប់ទាំងអាយុខ្លីអ្នកខ្លះស្លាប់អាយុវែងទៅអ្នកចាស់ក៏ស្លាប់មុនទៅដូច3អង្គហ្នឹងទៅអង្គណាចាស់ជាងគេក៏ទៅមុនហ្នឹងទៅណាគុណដាល់គេហ្នឹងប្រជជនដូចច្រើនជាងគេអញ្ចឹងទៅប្រគុណខាងនោះទៅនឹងមិនដឹងថាប្រជជនប៉ុន្មានដែរចាស់ដែរក្រៀកផងអត់តែអាត្មាមួយទេមិនងាយស្លាប់ចុះយើងទៅដដើមគេទៅស្អីបើគេទៅស្លាប់លន់ទៅហើយយើងទៅខំទៅដដើមស្លាប់ធ្វើអីទោះបីមិនដដើមក៏កិច្ចមិនផុតដែរហើយបើកិច្ចមិនផុតទេយើងទៅតាមដំណើរកុំប្រជែងលោកប្រគេនឲ្យលោកទៅមុនអញ្ចឹងសត្វទាំងអស់ទៀងតែនឹងស្លាប់គ្រប់គ្រប់គ្នាព្រោះថាជីវិតសុទ្ធតែមានសេចក្តីស្លាប់នៅខាងចុងហើយបើដូច្នេះហើយសត្វណាបានលោកប្រាប់ចុងក្រោយថាតាស្មាករិយកល្យាណੰនិច្ចយ៉ាងសម្រាយកាំងបញ្ញានិបរលោកាស្មឹងបតថាហោនតិបានិណੰព្រោះហេតុដូច្នោះហើយសាធុជនណាចង់បានសេចក្តីសុខដល់ខ្លួនគួរតែបញ្ញាបញ្ញាធ្វើអំពើបុណ្យដែលជាគុណគឺអ្នកប្រាជ្ញតែងរាប់អានឲ្យបានជានិច្ចគឺខ្លួនត្រូវកសាងសន្សំគ្រាន់នឹងបានជាទីពឹងទៅក្នុងភពខាងនេះព្រោះថាបុណ្យទាំងឡាយរមែងជាទីពឹងពំនាក់ក្នុងបរលោកមានន័យថាស្លាប់ទៅហើយផ្ទះនឹងយកទៅអត់រួចឡាននឹងក៏យកទៅមិនរួចលុយកាក់មាសពេជ្រកែវកងខំឆ្លោះគ្នាសំប្រមូលបានទុកនឹងទុកឲ្យអ្នកក្រោយគេចាយទេខ្លួនយើងទៅទៅទេបើគ្មានបុណ្យទៅទេចប់ហើយគេជួយហែយើងត្រឹមតែ funeral គេមកវិញអស់ហើយគេត្រូវគេទៅត្រឹមតែកន្លែងបញ្ចុះគេមកវិញមាត់គេជូនត្រឹមតែកន្លែងដុតគេមកផ្ទះអស់ដូច្នេះយើងទៅតែឯងហើយមានតែសិលមានតែទានទេជាស្ពានចម្លងបានលោកថាបុគ្គលពួកខ្លះគេបបួលលះឲ្យទៅធ្វើបុណ្យថាជាប់ការងារកំពុងតែកុនឲ្យទៅធ្វើបុណ្យទៅមិនកើតទេដល់តែខ្លួនស្លាប់ទៅប្រពន្ធកូនចៅញាតិផៅនោះគេសែងយកទៅដុតទៅកប់ចោលទៅទេមិនក៏មិនប្រកែប្រកែកថារវល់ទេទៅបុគ្គលបែបនេះហើយគ្មានតម្រេះចេះគិតឲ្យជ្រៅនឹកស្មានថាខ្លួននឹងចេះតែរស់នៅមិនអាចនឹងទៅនៅដល់ចាស់សក់ស្មាននេះខុសសោះអត់ស្ដាយសំណោះដែលខ្លួនកើតមកថាជាប់ការងារវង្វេងជ្រុលជ្រុកមិនគិតស្វែងរកទានសិលភាវនាត្រូវតែប្រឹងប្រញាប់ធ្វើបុណ្យឲ្យឆាប់ចាប់ពីពេលនឹងឯងកុំទុកថ្ងៃក្រោយត្រូវគិតឲ្យវែងព្រោះថាការស្លាប់នឹងឯងអត់ទៀងទេណាញោមដូច្នេះហើយទៅពេលខ្លួនយើងស្លាប់ទៅធ្លាក់នៅរស់ជ្រៅរងទុកខ្លោចផ្សាមកកើតជាប្រែតរស់អត់អាហារតើទ្រព្យសម្បត្តិឯណាមកជួយយើងបានតើកូនឯណាមកជួយយើងបានបើគេឲ្យកូននោះមកចូលប្រគេនលោកមកចូលវេកូនមិនទាំងមកក្បែរផងហើយប្រគុណម្ចាស់ថាតេខេណានុប្រទានមានអង្គ3ដូចមិញហ្នឹងត្រូវកូនចៅចូលប្រគេនផ្ទាល់ចូលអត់ទិសហើយដល់កូនចៅគេអត់ចូលមកអត់ទិសអត់ចូលមកវេផងបានអីសង្ឃឹមទៅញោមបើដូច្នេះហើយមានតែសិលមានតែទានទេជាស្ពានចម្លងជាទូកជាក្តារចវាចែវឆ្លងរួចនាំរំលងវាលវត្តសង្សារអញ្ចឹងទ្របយើងមានប្រមាណក៏ដោយញោមចំណាំទុកដល់ពេលទៅមានតែសិលទាននេះទៅជាមួយញោមណាទ្របនឹងអត់ទៅជាមួយទេបានដល់អ្នកក្រោយហើយអ្នកក្រោយគេចែកចែកគេប្រមូលទៅដាក់អាដេញ good will អស់បើដូច្នេះហើយអត់សង្ឃឹមទេមានទ្របតិចតួចមានកាលចោលលួចភ្លើងឆេះអស់ទៅកាលខ្លួននៅរស់របស់គង់នៅដល់ខ្លួនស្លាប់ទៅអាសាសូនសោះសង្ឃឹមកូនចៅនៅខាងក្រោយបើគេធ្វើបុណ្យឲ្យគេឲ្យតែអាចារ្យហៅឈ្មោះកាទៀលដាច់ជាឆ្នាំងបាយទម្លុះកបិតបន្ទោះបញ្ចុះកំពុងគ្រឿងមាសគ្រឿងប្រាក់គ្រឿងស្ពាន់តុកថាសដែលខ្លួនបំរុងគេថាទ្របគេគេមិនខ្ចីយកមករៀបដាក់ប្រឡងទេគេទុកបំរុងចែងចាយចែកគ្នាហេតុដូច្នោះនៃរាល់រូបប្រុសស្រីគួរតែគិតអនិច្ចាស្លាប់ទៅជាខ្មោចអាសោចវេទនាមិនមានអ្នកឯណាកំដរទៅផងឡើយកំសត់ណាស់បានជាលោកឲ្យខំធ្វើបុណ្យហើយប្រគុណម្ចាស់ថាអ្នកខ្លះថាទៅធ្វើបុណ្យអីបាបអីបាបបាបចោចហើយទៅសិលអីសិលមីអាត្មាលប់លឺមានតាមួយគាត់ថាខ្ញុំកណាមិនតាន់ទៅកាន់សិលគេទេដេចគុណចាំរលុយបានច្រើនទៅទិញសិលយកហ្មងទៅសុំសិលពីលោកបានតិចលោកឲ្យតិចតិចឲ្យម្ដងទាំងអស់គ្នាយកបានតិចចាំបានលុយច្រើនទៅទិញសិលទិញតអាយុបានមានលក់ ញោមញាតពុទ្ធបរិស័ទដល់តែស្លាប់អញ្ចឹងស្លាប់កើតនៅស្លាប់ភ្លាមកើតភ្លាមតើទៅកើតឯណាអត់ដឹងទៅឯណាទេអ្នកណាមានបុណ្យធម៌មិញលោកថាយថាអ្នកណាមានបុណ្យទៅកើតឋានសួគ៌ព្រែមដល់អស់ហើយអ្នកណាមានបាបទៅសោយទុកក្នុងនរកអ្នកមានបុណ្យទៅកើតឋានសួគ៌អ្នកមានបាបទៅនរកស្លាប់ភ្លាមទៅកើតចឹងភ្លាមហើយចុះអ្នកបុណ្យក៏ធ្វើបាបក៏ធ្វើស្មើគ្នាឲ្យទៅកើតឯណាជឿឋានកដាលមិនបុណ្យក៏ធ្វើបាបក៏ធ្វើបុណ្យក៏ប៉ុណ្ណឹងបាបក៏ប៉ុណ្ណឹងទៅឯណាអឺដូចគេថាបុណ្យក៏ធ្វើឈើក៏កាប់ស្ត្រីក៏សត្វក៏សម្លាប់ច្បាប់ក៏កាន់នោះណាញោមញាតើយអ្នកដែលស្លាប់ទៅមានបុណ្យផងមានបាបផងប្រហែលគ្នាចែកមិនតាន់ដាច់ឲ្យទៅលើមកព្រោះឋានកដាលនេះតើមានបុណ្យណាព្រោះឋានកដាលហ្នឹងមានអ្នកខ្លះកើតមកជើង4កតុយ1អ្នកខ្លះជើង2មានស្លាប់អ្នកខ្លះជើង4កតុយ1ស្គាល់អត់អកតហ្នឹងវាមិនសូវយកចិត្តរឿងធររឿងអាទេចិត្តដេកក្បែរភ្នក់ដូច្នេះហើយញោមញាតហើយនៅឋានមនុស្សនេះតើមានបុណ្យបានកើតជាមនុស្សដូច្នេះពេលដែលយើងស្លាប់ភ្លាមអត់មានបុណ្យមានបាបអត់មានបើបបបើបុណ្យឈ្នះបាបទៅឡើងឋានសួគ៌ផ្លែតហើយបើបាបច្រើនជាងបុណ្យទៅនរកប្រែតភ្លាមប៉ុន្តែដល់បុណ្យហើយបាបនឹងស្មើគ្នាចែកមិនដាច់ចូលសំណាក់យមរាជសិនចូលសំណាក់យមរាជដល់តែចូលទៅកាន់សំណាក់យមរាជយមរាជត្រូវសួរចម្លើយបើកសាវនាការសួរផ្លែតយាយមកពីណាសាន់តារ៉ូសាបានធ្វើបុណ្យធ្វើសិលធ្វើទានអីអត់ថាចាំឆ្នាំក្រោយចាំធ្វើអាឡ័យគេបបួលទៅលេងកាស៊ីណូសបាយទាំងអីថាចាំឆ្នាំក្រោយចាំធ្វើឲ្យវាមិនតាន់ឆ្នាំក្រោយផងស្លាប់មកទៅពិនិត្យមើលទៅអូយអភ័យទោសឲ្យយាយឲ្យបាបច្រើនជាងបុណ្យជួយអត់បានទេហើយយកមកបាននាំគាត់ទៅឯណោះអាហ្នឹងដូចតាប៉ៅចិនថាក្បាលស្វាប្រហារជីវិតណាក្បាលក្លាប្រហារជីវិតអស់តានោះមកពីណាដែរអូក្លិនបានធ្វើបុណ្យធ្វើសិលអីអត់ថាឆ្នាំក្រោយកូនគេថាធ្វើបច្ច័យ4ឲ្យឥឡូវមិនតាន់ឆ្នាំក្រោយផងស្លាប់មកទៅពិនិត្យមើលទៅអូកើតទេបាបច្រើនជាងបុណ្យតាឯងទៅខាងនោះយកមកបាលយកទៅហើយយាយនោះមកពីណាដែរសាន់ហ្វ្រាន់ស៊ីស្កូហើយបានធ្វើសិលធ្វើទានអីអត់អត់បងសិលបានតិចតួចពិនិត្យមើលទៅបាបច្រើនជាងបុណ្យទៅឯណោះហោះដល់យាយឯណោះមកពីណាដែរថាសាន់តារ៉ូសាឧបមាអញ្ចឹងឲ្យតានេះមកពីណាសាន់តារ៉ូសាបានធ្វើសិលធ្វើទាននេះអត់បានមួយថ្ងៃថ្ងៃគេបុណ្យផ្ទះខ្ញុំអាចារ្យបខំពេកកាន់សិលបានមួយថ្ងៃពីទាំងដាច់វិញអាកូនគេបបួលពេកបើទិញមកម៉ាន់កេះបើអញ្ចឹងពិនិត្យមើលទៅគ្រាន់បើបានសិលមួយថ្ងៃចេញទៅវិញរួចខ្លះនៅពេលយមរាជសួរហើយណាញោមយមរាជសួរហើយសួរទៅបើសិនជាយើងអត់មានបុណ្យអត់មានបាបរនឹកមិនឃើញទេយមរាជជួយរនឹកឲ្យទៀតជួយរនឹកមើលទៅលោកគាត់ធ្លាប់ធ្វើបុណ្យមានតាម្នាក់គាត់នឹងមិនដែលបានធ្វើបុណ្យអីទេស្រាប់តែថ្ងៃមួយគាត់បានធ្វើម្ដងគាត់អង្គុយឧទ្ទិសកុសលឯងប៉ាតណាប៉ាតណីទៅមកឧទ្ទិសផលបុណ្យខ្ញុំនេះបានដល់ទេវតាប្រអិនប្រព្រំប្រយមបកាលបច្ចៈតឡោកបាលឧទ្ទិសដល់យមរាជយមប្រែតយមបាលឯណាឧទ្ទិសទាំងអស់ឧទ្ទិសឲ្យធ្វើតែម្ដងនោះខានបានធ្វើរហូតស្រាប់តែដល់ទៅកាន់សំណាក់យមរាជយមរាជសួររនឹកទៅរនឹកមកឃើញរនឹកយូរអូតាឯងនឹងធ្វើបុណ្យម្ដងឧទ្ទិសឲ្យខ្ញុំថ្ងៃប៉ុណ្ណេះខែប៉ុណ្ណេះឆ្នាំប៉ុណ្ណេះបានថាអើមែនខ្ញុំធ្វើបានម្ដងហ្នឹងគ្រាន់តែត្រេកអរនឹងបុណ្យមួយផ្លែតហ្នឹងកើតបានបុណ្យមួយជ្រោយទៀតអញ្ចឹងឈ្នះឥឡូវអាត្មាសួរញោមមួយលុយ10000ហើយនឹង10000រៀលមួយណាច្រើនជាង10000រៀលច្រើនជាងអញ្ចឹងលើសតែមិនតិចឈ្នះហើយអញ្ចឹងមិញហ្នឹងបុណ្យហើយបាបវាស្មើគ្នាដល់ទៅពេលយើងអាបញ្ញកិរិយាវត្ថុអាត្រេកអរនេះអាត្រេកអរហ្នឹងណាត្រេកអរបានមកក្រើតមកទៀតត្រេកអរគេថាមិនអនុមោទនាមយៈនោះត្រេកអរនឹងបុណ្យបានមិនតិចទៀតមិនឈ្នះឧបមាតែមិន10000ស្មើគ្នាឥឡូវបាន1រៀលទៀតបាត់ឈ្នះបាត់គេឲ្យចេញមកវិញតានោះចេញមកវិញហើយមានអ្នកខ្លះទៀតអង្គុយរនឹកទៅឃើញបុណ្យខ្លួនឯងញោមឃើញបុណ្យខ្លួនឯងពីមុនមកយាយខ្លះគាត់ធ្លាប់ហែកឋិនស្រាប់តែឃើញភ្លើងឆេះពណ៌ដូចជាពណ៌លោកនៅឃើញអើអញធ្លាប់ហែកឋិនប្រគេនលោកចេញរួចពីនឹងមកកើតវិញហើយបើរឿងសុបិនកុមារនោះធ្លាប់ពំពោះកូនណាដល់ធ្លាប់ពំពោះតាមពិតកូននឹងមិនគាត់ពំពោះទេដំបូងកូនរត់ទៅបួសទេបើដល់លើក្រោយបួសភិក្ខុគាត់ក៏ជ្រះថ្លាពំពោះកូននឹងដែរប៉ុន្តែកូនរត់ទៅបួសនឹងដោយសារអំណាចកូនទៅបួសនឹងដំបូងគាត់មិនឲ្យមែនបើដល់កូនទៅបួសហើយក៏គាត់ត្រេកអរតាមក្រោយដែរដល់យមគាត់ធ្លាក់ទៅកាន់កន្លែងសំណាក់យមរាជហ្នឹងសួរនាំថាយាយធ្វើបុណ្យអីរមិនឃើញរមិនឃើញគេយកទៅបោះដល់យកទៅបោះទៅស្រាប់តែអាភ្លើងហ្នឹងវាឆេះចេញមកពណ៌ដូចជាពណ៌លោកចឹងណា ចឹងទៅស្រាប់តែយាយនឹកឃើញថាអឺពណ៌ដូចជាពណ៌លោកកូនខ្ញុំខ្ញុំមានកូនមួយទៅបួសកូនអើយជួយញោមផងកូនជួយញោមផងគ្រាន់តែប៉ុណ្ណេះស្រាប់តែគាត់ណែនឹងឯងមានផ្កាឈូកត្រយមបាលចាប់បោះទៅអានដៅមួយទៀតផ្កាឈូកកាន់តែធំបោះទៅអា50យោជទៅអា100យោជផ្កាឈូកកាន់តែធំចឹងយមបាលយកមកវិញសួរម្ដងទៀតឲ្យយមរាជសួរថាយាយមាញ់ថាសួរទៅថាមិនដែលបានធ្វើបុណ្យឯចុះមិនក៏បោះទៅមានផ្កាឈូកត្របានយាយនឹងថាខ្ញុំមានកូនមួយទៅបួសហើយខ្ញុំក៏ថាឲ្យកូននឹងជួយផងតែថាអានិសង្សមានផ្កាឈូកត្រអញ្ចឹងបានយមរាជថានឹងហើយអានិសង្សកូនបួសឃើញដែរដោយសារម៉ែឯងបានបំពោះកូននឹងអានិសង្សទោះល្មមល្មមអាចចេញរួចអញ្ចឹងបានក៏ឲ្យគាត់ត្រឡប់មកវិញមកអញ្ចឹងណាអញ្ចឹងបានយើងមានរហូតដល់អ្នកខ្លះបួសមុខភ្លើងផងបួសអីផងដើម្បីជាការអត់ទិសបុណ្យកុសលឲ្យគាត់ឃើញទៅគាត់ត្រេកអរចាប់រួចខ្លួនណាញោមណានិយាយពីតាមួយទៀតគាត់បំពោះកូនដែរបើអត់មានជពោល្អទេលេងអាចជពោក្រាស់ក្រាស់ធ្វើពីសបកឈើហ្នឹងដល់ទៅលោកនិមន្តដើរទៅលន់តែផ្លាច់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 ទៅគាត់ក៏ចំណាំទុកថាអាហ្នឹងលោកកូនខ្ញុំឲ្យទៅលឺផ្លាច់ផ្លាច់ផឹបផឹបផឹបនោះលោកកូនខ្ញុំដល់តែចឹងទៅគាត់ចំណាំតាពាក្យហ្នឹងឲ្យទៅលោកមុនមកប៉ុនលឺតែផឹបផឹបផឹបនោះលោកកូនខ្ញុំស្រាប់តែគេយកទៅបោះក្នុងដៅនរកហ្នឹងអាភ្លើងវាឆេះលន់តែផឹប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 ទៅគាត់នឹកឃើញអឺនឹកឃើញកូនខ្ញុំអាផឹបផឹបនឹងកូនខ្ញុំនឹកឃើញទៅត្រេកអរថាអើអញបានបួសកូនមួយដែរត្រេកអរអារឿងកូនបួសហ្នឹងបានប៉ុនមកជ្រោទៀតហើយញោមអញ្ចឹងឈ្នះទៀតបានចេញរួចត្រឡប់មកវិញទៀតណាពីសួរចប់សពគ្រប់ទៅហើយរនឹកប៉ុនមិនឃើញឲ្យយើងរនឹកមិនឃើញហើយយមរាជសួរសំណួរចុងក្រោយដែលមាននៅក្នុងបត្រៃបីដកគឺទេវទូតតសោតសួរចុងក្រោយគឺសួរពីទេវទូតបើឆ្លើយទេវទូតនេះរួចណែឯងអាចចេញមកកើតជាមនុស្សបានអាចចេញទៅកើតទេវតាបានហើយបើសិនជាសួរទៅឆ្លើយមិនរួចទេគេឃុំនៅក្នុងទុកបន្តទៀតចាឥឡូវហ្នឹងអាត្មាដឹងហើយចម្លើយហ្នឹងហើយញោមញាតចង់ដឹងអីអត់បើញោមញាតចង់ដឹងអាត្មាប្រាប់ដែរបើញោមញាតមិនចង់ដឹងទេអាត្មាមិនខ្ចីប្រាប់ទេទុកឆ្លើយតែម្នាក់ឯងពេលយមរាជសួរសូត្រឲ្យយមរាជស្ដាប់យមរាជសួរថាមើលយាយកាលនៅស្រុកមនុស្សដែលឃើញទេវទូតដែរឬអត់ត្រូវឆ្លើយផាំងថាឃើញយមរាជសួរថាចុះទេវទូតមានប្រមាណឆ្លើយថាទេវទូតមាន5ខុសពីទេវទូតព្រះអង្គចេញបួសមាន4នេះទេវទូតមនុស្សយើងមាន5យមរាជសួរទៀតថាចុះទេវទូត5នោះស្អីខ្លះរាប់ឲ្យស្ដាប់ទី1មនុស្សចាស់អាទី1កូនក្មេងតូចកូនងាទី2មនុស្សចាស់ទី3មនុស្សឈឺទី4មនុស្សស្លាប់ទី5អ្នកទោសតែប៉ុណ្ណឹងសោះញោមចម្លើយហើយឆ្លើយតែប៉ុណ្ណឹងរួចអាចចេញមកកើតជាមនុស្សមកកើតជាទេវតាវិញបានហើយហើយបើឆ្លើយមិនរួចទេអត់បានមកទេគេឃុំទុកនៅក្នុងសិនហើយនិយាយខ្លះគាត់ថាអីក៏ស្រួលមែនទេគុណហើយបើចម្លើយស្រួលអញ្ចឹងខ្ញុំកណាន់ទិញឲ្យចាំហ្មងទៅយមរាជសួរសូត្រឲ្យប្រាវហ្មងទៅថាមិនងាយទេញោមព្រោះពាក្យនេះជាធម៌បើយើងមិនចេះធម៌នឹកអត់ឃើញទេធម៌មិនទៅអាកូនក្មេងកើតហ្នឹងហើយធម៌ហៅថាជាតិកើតណាញោមរាល់ថ្ងៃយើងមានទុកគ្រប់បែបយ៉ាងមកពីអាកើតហ្នឹងណាបើយើងកុំកើតមានតែឈឺអីឧបមាដូចប្រគុណម្ចាស់អញ្ចឹងចុះលោកមានចេះនិយាយលេងសើចកុំឲ្យបាបកម្មអីប្រគុណម្ចាស់ប្រគុណម្ចាស់ព្រះអង្គលោកធ្លាប់មានគ្រោះថ្នាក់យើងហៅថាបាក់ជើងបាក់ផ្លូវណាហើយបើលោកកុំកើតមកលោកមានផ្លូវណាបាក់មកពីកើតហ្នឹងហើយបានចិត្តទៅបាក់សនុករអញចាំកាពះហ្នឹងកើតមកមានកាពះមានពោះចេះចង់យំចេះចង់ឃ្លានចង់ស្រែកចង់បានចង់ស្អាតចង់ល្អអញ្ចឹងមកពីកើតអូយទៅដល់តែកើតហើយវាចាស់ថាមិនឲ្យចាស់ចាស់ខំលាបសក់ឲ្យអញស្កូវអញលាបបាត់ស្កូវអង្គខ្លះមានលាបសក់គេឲ្យមានលាបកោទៅដល់ថ្ងៃមកប៉ុនគេមិនទាន់ដល់ថ្ងៃកោកោដែរបើឃើញស្កូវញោមញាតខ្លះលាបបានតែ2 3ថ្ងៃលេង highlight ខ្មៅគេចង់សឲ្យគល់អង្គក្មេងគេលាបសចង់ខ្មៅគល់តែទៅដល់អាចាស់គាត់ highlight ទៅជ្រះខ្មៅចង់សគល់ហើយអាត្មានេះនិយាយត្រង់ខ្លួនឯងទៅកុំតកោចេញសគេដែរថាខ្មៅចាស់វានៅតែចាស់ថាថ្មិញខ្មៅបាក់វានៅតែបាក់សក់ខ្មៅស្កូវនៅតែស្កូវបដូច្នេះហើយមកពីកើតបានវាចាស់ហើយតែចាស់ហើយមួយថ្ងៃមួយថ្ងៃជួបគ្នាមិនបាច់សួរច្រើនទេបើសួរសុខទុក្ខអាត្មាសួរតែមួយម៉ាត់ពីរលែងសួរនិយាយសុខសប្បាយអត់សុខសប្បាយតាសុខសប្បាយអត់សុខសប្បាយប៉ុណ្ណឹងបានលែងសួរទៅសួរបន្តិចទៀតលែងសុខក៏ចេញមកឡើយអួតឡើយទៅសួរតទៅអស់ថ្ងៃឈឺអាក្បាលគឺគង់នឹងត្រូវដាក់មួយទេហើយតាវានឹងឈឺចកេះឥឡូវពេទ្យគេឲ្យថ្នាំថែមមកគ្រាប់ទៀតណាយើងអង្គុយអួតទៅពីរឿងថ្នាំដាក់គ្នាហើយមិញសួរមិញថាតែសុខសប្បាយទៅសួរតទៀតសុទ្ធតែឈឺ បាទដូច្នេះហើយណាញោមមកពីចាស់ហ្នឹងវាចេះតែឈឺរួចដល់ចុងក្រោយផុតពីឈឺទៅអីគេស្លាប់នរណាក៏មិនចង់ស្លាប់ដែរលោកអើយមិនតន់ទាំងនៅរស់ហើយនៅរស់មិនតន់នឹងស្លាប់ផងខ្លាចខ្មោចហើយឥឡូវស្លាប់ទៅជាខ្មោចនឹងខ្លាចស្អីទៀតដែរយើងដូច្នេះហើយកិច្ចមិនផុតពីស្លាប់ហើយដល់តែស្លាប់អានឹងទៅហើយអញ្ចឹងតើយើងយល់ធម៌អញ្ចឹងបានឆ្លើយរួចហើយចុះមួយទៀតថាអ្នកទោសនឹងមកពីអីវិញមិនញោមញាតណាឆ្លើយត្រូវអាត្មាជូនពិន្ទុមួយលានអ្នកទោសមកពីអីអ្នកទោសដាច់សិល5អ្នកទោសអ្នកខ្លះថាមកពីលួចគេអ្នកខ្លះថាមកពីធ្វើបាបអ្នកខ្លះថាមកពីវាយគេសរុបលទ្ធផលទៅអ្នកទោសនឹងមកពីដាច់សិល5ពីព្រោះអញ្ចេះច្បាប់រដ្ឋប្រវេណីមានមួយប៉ុណ្ណែព្រមមិនទាន់មានមួយប៉ុណ្ណែប្រទេសនេះប៉ុណ្ណេះប្រទេសនេះប៉ុណ្ណេះប្រទេសនេះប៉ុណ្ណេះឲ្យតែធ្វើខុសខ្លាចទៅជាអ្នកទោសហើយច្បាប់ព្រមមិនទាន់មានរាប់រយមេត្រារដ្ឋប្រវេណីរាប់រយមេត្រាហើយក៏វាច្រើនម្លេះបើច្រើនពេកកាន់តែ5មេត្រាបានហើយរក្សាសិល5ឲ្យទៅគ្រប់ទៅគឺគ្រប់ទាំងអស់ហ្នឹងអញ្ចឹងបានអង្គការសហប្រជាជាតិញោមយកប្រទេសទាំងអស់យកច្បាប់គ្រប់ប្រទេសមកពិនិត្យមើលទៅមើលចុះមើលឡើងទៅអាច្បាប់នេះល្អអាច្បាប់នេះល្អច្បាប់នេះល្អប៉ុន្តែទាំងអស់ហ្នឹងវាចូលនៅក្នុងតាសិល5នេះទេកាន់តែសិល5នេះឲ្យបានវាក្តោបតែទាំងអស់ហ្នឹងអញ្ចឹងអាអ្នកកាប់សម្លាប់គេអ្នកលួចគេអ្នកធ្វើអំពើបាបសពបែបយ៉ាងវាមកពីមិនកាន់សិលហ្នឹងឯងអញ្ចឹងបានអង្គការសហប្រជាជាតិយកសិល5ដាក់ជាច្បាប់គោលរបស់អង្គការសហប្រជាជាតិអញ្ចឹងបានជាអ្នកទោសមកពីដាច់សិល5ហើយបានជាលោកគ្រប់ប៉ុនគេឲ្យរតនាសិល5គេឲ្យកូនចៅកាន់សិល5ថ្ងៃប៉ុនគឺថ្ងៃកូនចៅកាន់សិល5ទាំងអស់គ្នាណាញោមកុំឲ្យខុសណាហើយថ្ងៃប៉ុនថ្ងៃចាក់ស្អីស្អីប្រមាណកេះប្រមាណកំប៉ុងអកកដងអកដបអាហ្នឹងដូចជាមិនសូវស្រួលទេពីព្រោះថាថ្ងៃប៉ុនហ្នឹងគឺគេថ្ងៃគេឲ្យកូនចៅកាន់សិលហើយស្រាប់តែយើងថ្ងៃប៉ុនថ្ងៃផ្ដាច់សិលអស់អាលីងអញ្ចឹងវីវរហ្មងដូច្នេះប្រយ័ត្នអាតំណហ្នឹងហាញោមញាតិពុទ្ធបរិស័ទដល់ឲ្យយើងយល់ថាអើមកពីដាច់សិល5បានមានទោសបានគេឲ្យសមាទានសិល5គ្រប់កម្មវិធីបុណ្យហ្នឹងអញ្ចឹងបើយើងឆ្លើយរួចប៉ុណ្ណេះចេញមកហើយបានមកកើតជាមនុស្សទេវតាចុះបើសួរប៉ុណ្ណឹងនៅតែឆ្លើយមិនរួចទៀតគេធ្វើម៉េចគេឃុំទុកនៅក្នុងអាហ្នឹងគុណម្ចាស់លើកឡើងឲ្យថាមិនព្រមជឿនរកជឿប្រែតឥឡូវខ្ញុំកណាសម្ដែងពីរឿងអ្នកជឿនរកប្រែតគឺខ្ញុំកណាអ្នកសម្ដែងឲ្យញោមញាតិណាជឿស្ដាប់ចុះគេឃុំទុកនៅក្នុងហើយដល់ឃុំដល់ថ្ងៃណាឃុំរហូតដល់ថ្ងៃទី100ដល់ថ្ងៃគ្រប់100ថ្ងៃគេជំរះក្តីម្ដងទៀតយមបាទយមរាជថាអើណែឯងតាំងពីស្លាប់មក100ថ្ងៃហើយមកកាន់កន្លែងយើងនេះឥឡូវថ្ងៃទី100នេះណែឯងមានសិទ្ធិមួយថ្ងៃគឺច្បាប់ស្រុកយមរាជនឹងឲ្យណែឯងចេញត្រឡប់ទៅវិញមួយថ្ងៃហ្នឹងឲ្យយមបាលនាំទៅបើមានបងមានប្អូនមានកូនចៅណាធ្វើបុណ្យឲ្យណែឯងណែឯងទទួលយកផលបុណ្យហ្នឹងឲ្យទៅកើតជាមនុស្សទៅកើតជាទេវតាចុះបើគ្មាននរណាធ្វើបុណ្យឲ្យណែឯងទេណែឯងត្រូវត្រឡប់មកវិញរងទុកនៅទីនេះតតែអស់កម្មតែម្ដងដោយសារចាស់បុរាណលោកសិក្សាឃើញតែហ្នឹងបានគេខំធ្វើបុណ្យឲ្យតណាថ្ងៃទី100ហ្នឹងគេឲ្យឈ្មោះហៅថាបុណ្យ100ថ្ងៃអញ្ចឹងបាននិយាយតាគាត់ឆ្ងល់ហើយចុះខ្ញុំកណាលើសហើយអាម៉េចធ្វើពីមុននោះអាម៉េចខ្ញុំកណាខ្លះថាអីខ្ញុំកណាវៀងរសៅអាទិត្យនេះគុណអើយខ្វះបាត់ហើយលើសបាត់ហើយអាហ្នឹងអាម៉េចលើសក៏ដោយខ្វះក៏ដោយដោយសារយើងមានវិធីដោះស្រាយមួយវិធីដោះស្រាយនោះយើងមើលនៅក្នុងសត្រាសិប្បសោតលោកនិយាយថាហេតុអីបានជារាល់កម្មវិធីបុណ្យគេឲ្យអាចារ្យរៀបចំហៅទេវតាហើយចុះហេតុអីបានសូមម្នាក់សាមណេរទៅទីក្រុងលង្កាស្រុកប្តីជាប្រគុណធ្វើជនលោកអ្នកទៅរៀននៅលង្កាសូមម្នាក់សាមណេរសូត្រនៅលើភ្នំសូមម្នាក់សាមណេរនៅក្នុងដែនដីអនុរិយធិបរៈសូត្រថយគេទេគុណសកេកាមេហេតុអីបានជាលោកសូត្រចេញមកសកេកាមេអំពាវនាវហៅទេវតាក្នុងសត្រាសិប្បសោតថាទេវតាអ្នកដឹងពុទ្ធបានត្រាស់អ្នកថែរក្សាពុទ្ធឲ្យបានត្រាស់ទេវតាអ្នកដឹងថាម៉ែឪយើងដែលស្លាប់ទៅនឹងនៅកើតនៅសញ្ចត់ឯណាអញ្ចឹងរាល់ការធ្វើបុណ្យកុំភ្លេចអញ្ជើញទេវតាព្រោះទេវតាដឹងថាម៉ែឪយើងនៅឯណាទោះបីមិនគ្រប់100ដោយលើសពី100ដោយយើងអញ្ជើញទេវតាមកដើម្បីឲ្យផ្ញើបុណ្យកុសលតាមទេវតាដែលយើងសូត្រថាទេវាកនថ្វានិវេតយងផ្ដាំផ្ញើបុណ្យកុសលតាមទេវតាអញ្ចឹងបានអាចារ្យនាំសូត្រយ៉ាងកញ្ញអិមនីយាទេវតាទេវាកនថ្វានិវេតយងផ្ដាំបុណ្យកុសលនឹងតាមទេវតាងាកមើលទៅក្នុងភានវរៈដែលព្រះអង្គសម្ដែងក្នុងយ៉ាងកញ្ចារមណੰកុលបុត្រប្ររពនៅហេតុឯណានីមួយមានម៉ែមានឪមានបិតានឹងជាអារម្មណ៍ត្រូវកុំភ្លេចមុនដំបូងអស់ត្រូវនឹកដល់ទេវតាសិនអញ្ចឹងមែនអត់ទេគុណនៅក្នុងធម៌យ៉ាងកញ្ចារមណੰពុទ្ធប្រកបអញ្ចឹង មានន័យថាមុននឹងធ្វើបុណ្យឲ្យម៉ែឪត្រូវនឹកដល់ទេវតាសិនពីព្រោះអីពីព្រោះថាទេវតានឹងឯងជាអ្នកដឹងនៅមេត្តាបិតាយើងថាគាត់ទៅកើតឯណាគាត់នឹងនាំតំណែងទៅប្រាប់អញ្ចឹងបានការវេប្រកបដោយអង្គ3មិញណាវេប្រកបដោយអង្គ3មិញហ្នឹងដែលប្រគុណម្ចាស់ព្រះអង្គច័ន្ទសុជនលោកលើកឡើងបកស្រាយហ្នឹងព្រោះហើយអាត្មាគ្រាន់តែសង្កត់សេចក្តីហ្នឹងឲ្យធ្ងន់តទៅមុខទៀតទី1ចូលប្រគេនផ្ទាល់គឺកូនចៅម្ចាស់ទានប្រធានបុណ្យត្រូវចូលមកប្រគេនផ្ទាល់រវល់បណ្ណាដោយសំខាន់ជាងគេតំណឹងកុំឲ្យខានចឹងបានអាចារ្យគ្រប់វត្តគ្រប់បុណ្យហៅអូយហៅហើយអញ្ជើញកូនចៅម្ចាស់បុណ្យហើយអញ្ជើញកូនចៅម្ចាស់បុណ្យប៉ុន្តែមានអញ្ចេះអាត្មាលឺផ្ទាល់តិចក៏មានដែរស្រាប់តែហៅហៅញយពេកហៅមួយបាត់មួយមកអាបងបាត់អាប្អូនអាប្អូននោះយូរពេកទៅហៅអាបងទៅបាត់អាទាំងពីរបដ ாய் ដល់ទៅពេលអាបងមកស្ដីអាចារ្យហីអាចារ្យនេះហៅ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 ខ្ញុំនៅវារវល់ដល់ភ្ញៀវខ្ញុំមកគាត់ទៅយោះអ្នកមុខអ្នកមាត់ទៅអុកញ៉ាមកអ្នកធំអ្នកធំឲ្យធ្វើជំនួសខ្ញុំទៅគាត់ទៅហៅគេហៅស្ដីឲ្យអាចារ្យទៀតអាចារ្យនេះតកាចពេកថ្ងៃក្រោយគេលែងរកឯងធ្វើអាចារ្យព្រោះអញ្ចឹងអើមិនអីទេអែដំមើលលោកជំទាវតោះអញ្ចឹងបានណាតើចេះតែឡំឡំទៅអាំងទៅផ្ទះខ្សឹបលោកដេគុណអើយម៉ាម៉ាទៅយ៉ាងកាញ់លើដែរតែដេគុណមុនឆាន់ណាស់ណាអានិចាទៅបាទហៅគេមកទៅមកស្ដីឲ្យទៀតទៅអានិចាទៅអាំងយ៉ាងកាញ់ទៅផ្ទះដល់ពេលអញ្ចឹងទៅទៅជាបុណ្យជាកាចកៅវិញណាចឹងបានជាគេហៅហ្នឹងមកពីគេយល់តំណឹងរវល់ប៉ុណ្ណាដោយប៉ុណ្ណាអាពេលហ្នឹងប្រហែលជា5នាទីទៅ10នាទីកុំឲ្យខានម្ចាស់បុណ្យចូលមកប្រគេនខ្លួនឯងអញ្ចឹងយើងប្រាប់កូនឲ្យដឹងតំណឹងណាចូលមកប្រគេនខ្លួនឯងមុននឹងប្រគេនគេឲ្យធ្វើអីអាចារ្យមុននឹងប្រគេនលោកឲ្យធ្វើអីមុននឹងវេទៀតគេឲ្យធ្វើអីរតនាសិល5រតនាសិល5ពេលនោះគឺគេឲ្យកូនកូននឹងអ្នកថាតាមហើយដល់កូនអង្គុយតែថ្មឹងទៅយាយតាអ្នកថាទៅឃើញតែយាយតាមកពីជើងមកពីត្បូងអ្នកថាទៅកូនកូននៅតែថ្មឹងទៅមិនស្រួលអាឡៃតែ selfie ដាក់គ្នាទៅវិញទៅមកអាត្មាធ្លាប់ឃើញគេបែរកាមេរ៉ាមកអាត្មាខំញញឹមរៀបចំរិទ្ធព្រះហើយគេ selfie យកក្បាលគេសោះឯងនេះខំតែញញឹមឃើញគេបែរមកស្មានគេថតឯងហើយអាចារ្យណារតនាសិលអីសិលទៅគេអាឡៃតែ selfie គ្មាននឹងនេះផងមិននឹងបានអាត្រង់នឹងហើយដែលហៅថាខុសអញ្ចឹងខុសហើយញោមបើគេឲ្យអរតនាសិលកាន់សិលតាមអាចារ្យហើយកូនថាកាន់សិលអីទេគុណបើកណាំតន់ថ្វាយខ្លួនផងនាំដាច់ទៅរតបាបមិនមែនដាច់រតបាបទេមានសិល1ម៉ោងឬ2ម៉ោងគ្រាន់បើជាងអត់ណែញោមមើលគេណាមាន1ម៉ោងឬ2ម៉ោងគ្រាន់បើជាងអត់អញ្ចឹងថាតាមអាចារ្យទៅហើយអាម៉េចបានឲ្យសមាទានសិលដោយប្រគុណម្ចាស់ច័ន្ទជនលោកថាហើយបើយើងអត់សិលស្លាប់អត់ឧទ្ទិសផលឲ្យទៅវាអត់ទៅបានបុណ្យទេប្រែតនោះគេថាអញ្ចេះអញត្រេកអរម៉ែអាកូនអត់សិលគង់មកប្រែតដូចអញដែរមិនអញ្ចឹងនេះនេះមិននិយាយតែពីរឿងប្រសង់ទេនិយាយពីរឿងកូនចៅម្ចាស់បុណ្យហ្នឹងម៉ែឪខ្លះថាអញ្ចឹងដែរអញទៅត្រេកអរធ្វើអីបើកូនអាកូនអត់សិលអញ្ចឹងគង់មកកើតប្រែតដូចអញដែរអញ្ចឹងបានគេឲ្យកូនចៅហ្នឹងមករៀបប្រគេនហ្នឹងសមាទានសិលហើយសមាទានសិលហើយនឹងយើងកំភៃកំភៃថាអញមិនទាន់ថ្វាយខ្លួនរឹតតែដាច់ទៅរឹតបាបអត់ទេកាន់បានប្រមាណយកប៉ុណ្ណឹងញោមអញ្ចឹងក្រោយពីសមាទានសិលចប់សួរតាសិលទាំង5ហ្នឹងដាច់មួយណាហើយនៅព្រោះយើងអត់ទាន់ចេញទៅណាផងអត់មានដាច់ទេស្អាតទាំង5ណាញោមសមាទានសិលហើយគេអត់ទាន់ឲ្យឡើងទៅណាគេឲ្យនឹងអង្គុយហ្នឹងអញ្ចឹងពីបាណាដល់សារាអត់ទាន់មានដាច់ស្អីណានេះមួយឲ្យចង់ដឹកប្រមាណឡានប្រមាណកេះមកទុកនៅក្រៅក៏អត់ទាន់មានដាច់ដែរព្រោះយើងអត់ទាន់ចេញទៅអញ្ចឹងយើងកំពុងអសិលបរិសុទ្ធចូលប្រគេនពេលហ្នឹងបុណ្យពេញល្អណាស់អាហ្នឹងបានគេរៀបវេគេឲ្យសមាទានសិលហ្នឹងហើយដល់ទី2គេវេវេហ្នឹងមិនបានជាវេមកពីគេអង្គប្រគុណម្ចាស់ថាឲ្យកូនចៅអ្នកឧទ្ទិសហ្នឹងហើយកូនចៅណាមានឧទ្ទិសបើអង្គុយតែម៉ងម៉ងគ្មានដឹងអីផងហើយដល់ឧទ្ទិសឃើញតែយាយតាអ្នកសោតឧទ្ទិសអញ្ចឹងកូនចៅមិនចេះឧទ្ទិសបានគេរកអាចារ្យហ្នឹងជាគ្រូមកបរៀនឲ្យឧទ្ទិសហើយដល់អាចារ្យហ្នឹងបរៀនឲ្យថាតាមគឺគេថាបល័យវេហ្នឹងឲ្យកូនចៅហ្នឹងថាតាមហើយដល់វេទៅកូនចៅអត់ថាតាមថាតែយាយតាមកពីឆ្ងាយកូនចៅអត់ថាតាមអានឹងហើយដែលគេហៅថាខុសអញ្ចឹងបើគេវេយើងត្រូវថាតាមទៅព្រោះយើងអត់ចេះឧទ្ទិសបានគេឲ្យវេហ្នឹងមានបល័យឧទ្ទិសក្នុងហ្នឹងហើយបានអង្គទី3បានទេបានឧទ្ទិសទៅឲ្យមេដាបិតាអង្គទី3ហ្នឹងមេដាបិតាហ្នឹងមកទទួលហើយដល់គាត់មិនដឹងទេបានផ្ដាំផ្ញើតាមទេវតាហ្នឹងទេវតានាំតំណែងទៅប្រាប់អាហ្នឹងបានអញ្ចឹងណាញោមណាលើសពី100ដោយខុសពី100ខ្វះពី100ដោយធ្វើអញ្ចឹងបានបានឥឡូវអាត្មានឹកឃើញមួយនិយាយពីរឿងប្រែតប្រកបណាយបបាទអាជាតិសត្រូវឡើងសោយរាជនៅទីក្រុងរាជក្រឹសតពីពំពិសាសម័យថ្ងៃមួយមានប្រែតមួយស្មាទោសទៅចុះប្រែតនឹងក្បាលតងោលដែរមានប្រែតមួយមកបង្ហាញខ្លួនហើយអាជាតិសត្រូវអត់ដែល ស្គាល់ប្រែតទេឃើញទៅក៏ហៅអ្នកបួសឃើញមនុស្សចម្លែកជាងគេហៅថាអ្នកបួសទៅណាឲ្យចំណាំតែឃើញតែតងោលចឹងអ្នកបួសបាទនោះតងោលតែមិនមែនអ្នកបួសផងអ្នកបួសទៅណាប្រែតនឹងងាកមកថាខ្ញុំមិនមែនអ្នកបួសទេខ្ញុំជាប្រែតហ่ะប្រែតនោះស្អីគេថាប្រែតនឹងខ្ញុំពីដើមមកខ្ញុំមនុស្សដូចគេដូចឯងអញ្ចឹងប៉ុន្តែខ្ញុំមិនជឿបុណ្យមិនជឿសិលមិនធ្វើទានអីខ្ញុំស្លាប់មកខ្ញុំកើតនៅលើដីនឹងគេដែរជាកំណត់អតិសមានកាយមានរូបកាយមិនពិតប្រកបចង់ឲ្យឃើញឃើញចង់ឲ្យបាត់បាត់ហើយក្រអត់ចំណីអាហារនឹងឲ្យប្រែតមិនមែនជាមនុស្សទេប៉ុន្តែកើតនៅលើដីនឹងដែរអញ្ចឹងហើយចុះលោកទៅណាវិញខ្ញុំដើររកកូនកាលពីខ្ញុំនៅមនុស្សណាខ្ញុំមានទ្រព្យសម្បត្តិច្រើនណាស់ហើយខ្ញុំរិះធំកំណាញ់មិនបានធ្វើបុណ្យឲ្យទានគ្មានរសាសិលទេឥឡូវខ្ញុំស្លាប់មកទ្រព្យនឹងនៅលើកូនទាំងអស់ហើយខ្ញុំឃ្លានខ្លាំងពេកអត់ចំណីអាហារខ្ញុំទៅរកកូនក្រែងលោកកូនគេឲ្យបានហូបហើយរកឃើញហើយនៅរកអត់ឃើញផងគេដូរផ្ទះលេងនៅកន្លែងនឹងបាត់ហើយប្រែតហ្នឹងគាត់មករកផ្ទះចាស់ហ្នឹងហើយដល់កូនក្រោយពីម៉ែឪស្លាប់ទៅគេដូរផ្ទះគេទៅនៅកន្លែងថ្មីហ៎អញ្ចឹងប្រែតអត់ដឹងម៉ែអត់ដឹងមករកតែផ្ទះចាស់ហ្នឹងហើយដល់តែរកមិនឃើញអញ្ចឹងគិតតែម៉េចដើរចុះដើរឡើងទៅឬគេប្រាប់ថាឥឡូវហ្នឹងឮតំណែងថាកូនហ្នឹងគេដូរលែងនៅហ្នឹងនោះគេទៅនៅស្រុកអន្តកវិនតនគរហឺរឿងហ្នឹងនៅក្នុងបៃដក PA 6 ខ្ញុំអាណែជាត្រូវសួរទៀតថាចុះណែឯងគិតតែម៉េចទៀតថាខ្ញុំនឹងត្រូវទៅស្រុកហ្នឹងទៀតព្រោះបើសិនជាកូនមិនបានធ្វើបុណ្យមកឲ្យខ្ញុំទេមិនដឹងថាថ្ងៃណាខែណាឆ្នាំណាខ្ញុំនឹងបានទៅកើតជាមនុស្សវិញនិងខ្ញុំនឹងរួចពីកំណត់ប្រែទេអញ្ចឹងខ្ញុំនឹងត្រូវទៅស្រុកហ្នឹងទៀតអាជាត្រូវក៏ផ្ដាំថាអើណែឯងទៅក៏ទៅចុះណារកកូនចុះរកឲ្យឃើញហើយរកឃើញក៏ដោយមិនឃើញក៏ដោយណែឯងត្រូវត្រឡប់មកវិញមកប្រាប់ខ្ញុំឲ្យដឹងផងបានចំណីអាហារក៏ដោយមិនបានក៏ដោយត្រូវត្រឡប់មកវិញមកបង្ហាញខ្លួនឲ្យខ្ញុំឃើញម្ដងទៀតព្រោះខ្ញុំចង់ដឹងប្រែតនោះបាត់ស្មោលវិញមើលលែងឃើញទៅចាប់ផ្ដើមធ្វើដំណើរទៅឲ្យញោមឲ្យលិចវាលចូលព្រៃលិចព្រៃចូលវាលលិចវាលចូលព្រៃទៅឆ្ងាយទៅឆ្ងាយទៅរហូតឃើញគេធ្វើបន់ជុំជុំតាណារត់ទៅតាហ្នឹងឃើញលោកកូនអញធ្វើបន់ឲ្យទៅតានេះអត់ទៅតានោះអត់រត់តាមវត្តគឺលោកកូនអញទៅវត្តរត់តាមវត្តមិនឃើញទៀតទៅណាចេះរត់ចុះរត់ឡើងស្រាប់តែចៃដនទៅរកផ្ទះថ្មីកូនឃើញញោមឲ្យអស់ចាណាស់ផ្ទះឡើងធំប៉ុណ្ណាណីហើយវាកាន់តែអស់ចាទៅទៀតទៅរកឃើញហើយចំថ្ងៃកូនគេធ្វើបុណ្យទៀតញោមនិយាយពីភ្ញៀវគេឲ្យក៏ក្រឹករាប់រាប់ពាន់ពិតជាអស់ចាខ្លាំងណាស់រកកូនយូរហើយឥឡូវបានជួបហើយចំថ្ងៃកូនធ្វើបុណ្យទៀតពិតជាអស់ចាក៏ក្រឹកក្រែងបរទីបំផុតខ្មោចឪពុកខ្មោចម្ដាយអង្គុយយំម្ដែលហើយមិនបានជាយំថាកូនគេដូរសាសនាបាត់ទៅហើយគេធ្វើបុណ្យដែរប៉ុន្តែគេមិនមែនធ្វើដូចតក្កណានៅប្រទានចូលឧទ្ទិសចូលថ្វាយអីអញ្ចឹងផងបានចូលប្រទានចូលឧទ្ទិសផងគេដូរសាសនាគេជប់លៀងសបាយឆ្ងាញ់មាត់តែគ្នាគេគេជប់លៀងសបាយឆ្ងាញ់មាត់តែគ្នាគេម៉ែឪអត់បានអីបន្តិចអស់រាប់ពាន់រាប់ម៉ឺនរាប់ពាន់ដុល្លារម៉ែឪអត់បានអីមួយម៉ាត់យំតបោមក្បាលជង្គង់នឹកឃើញពីការកំសត់អញហើយអញរកទ្រព្យសម្បត្តិបានច្រើនទុកឲ្យកូនទាំងអស់ឥឡូវដល់តែអញមករកកូនវិញតែមួយម៉ាត់កូនគេមិនឲ្យអញផងកំសត់ណាស់គេទៅកាន់សាសនាដទៃគេអត់មានឧទ្ទិសបុណ្យឲ្យអញទេត្រឡប់ទៅវិញញោមហើយទៅទាំងពោះទៅទេខំដើររកកូនអស់រាប់ឆ្នាំទីបំផុតពោះទៅទេត្រឡប់ទៅវិញទៅប្រាប់អាជាតិសត្រូវបានអាជាតិសត្រូវធ្វើបុណ្យឲ្យឧទ្ទិសជូនដល់មេដាបៃតាជំនួសគេទៅបានប្រែតនឹងទួលកសលផលបុណ្យនឹងបានសោយសម្បត្តិទឹកជាមនុស្សជាទេវតាទៅបានលើកឡើងរឿងនឹងមកញោមមើលឃើញដែរនេះកុំតែបានអ្នកដទៃគេជួយបើសង្ឃឹមកូនខ្លួនឯងអត់បានប្រយោជន៍ទេមកពីអីមកពីនឹងហើយពធមិនស្ដាប់ច្បាប់មិនអានចេះចាំនឹងមានមកពីណាខ្លួនឯងធ្វើបុណ្យអស់រាប់ម៉ឺនពាន់ដុល្លារប៉ុន្តែខ្មោចមេដាបៃតាអត់បានអីមួយម៉ាត់មកពីធ្វើអត់ត្រូវអត់ត្រូវមកពីអត់ចេះស្ដាប់ធម៌អត់យល់បានជាពេលមានបុណ្យគេយកលោកមកសំដែងធម៌គេបញ្យល់អញ្ចឹងធ្វើអាម៉េចដើម្បីឲ្យបានដល់ម៉ែដល់ឪអញ្ចឹងបានអាត្មាជាខំបញ្យល់បន្ថែមអញ្ចឹងឲ្យញោមញាតិបានដឹងហើយជួយបញ្យល់កូនបញ្យល់ចៅឲ្យបានដូចគ្នាអញ្ចឹងដែរណាញោមណាតែធ្វើខុសពីនឹងអត់បានទេបានលោកលើកឡើងការធ្វើបុណ្យនឹងហោហែបន្តអាជាសត្រូវលើកមួយនេះជាគំរូប្រាប់ដល់កូនចៅទាំងអស់គ្នាបើមានមេត្តាបៃតាហើយធ្វើបុណ្យត្រូវធ្វើជាតក្កណានុបទានអញ្ចឹងបានអត់ទិសទៅបានញោមមើលមានច្រើនណាស់នៅក្នុងបត្រៃបីដកនិយាយពីកំណើតប្រែតដែលអត់ចំណីអាហារដោយប្រគុណម្ចាស់លើកមិញអញ្ចឹងណាគឺមានអ្នកខ្លះទៀតនឹងទ្រព្យសម្បត្តិកំណប់នឹងផ្ទះនឹងមានទៀតស្លាប់ចោលទ្រព្យរហូតដល់ផ្ដាំគេឲ្យកោះកំណប់នឹងឡើងវិញដើម្បីធ្វើបុណ្យឲ្យខ្លួនក៏មានអ្នកខ្លះទៅមានផ្ទះមានសម្បែងមានដីមានធ្លីហើយស្លាប់ទៅមកដល់ផ្ទះវិញនឹងមករកទ្រព្យសម្បត្តិមកយកវាមិនបានចាប់កាន់វាមិនបានព្រោះកំណើតវាខុសគ្នាទៅហើយកាលមុនយើងជាមនុស្សដល់យើងស្លាប់ទៅជាប្រែតយើងយកអត់បាន យំកំសត់ដូចជារឿងតេស្តារឿងម៉ាត់តារឿងអីមានច្រើនណាស់ដូច្នេះហើយបានជាថាអ្នកណាជឿនៅកម្មនិងផលនៃកម្មថាកំណើតមនុស្សដទៃមានអញ្ចឹងយើងធ្វើឧទ្ទិសជូនទៅសង្គ្រោះទៅដល់អ្នកស្លាប់ទៅនឹងហើយបានគេហៅថាបុណ្យនឹងជាបុណ្យតក្ខិណានុបទានលើកឡើងប៉ុណ្ណេះស្លេះប៉ុណ្ណឹងញោមញាតិពុទ្ធបរិស័ទបើធ្វើត្រឹមត្រូវមេត្តាបិតាក៏ទទួលផលបុណ្យនឹងបានសោយសម្បត្តិទឹកតាមសេចក្តីប្រាថ្នាដោយក្នុងធម៌លោកសំដែងដែរលោកថាយៈតិហីនេនោះកតោឋានេកាយទុច្ចរិតេនវាបើញាតិណាមួយទៅកើតក្នុងទីដ៏ថោកទាបដោយសារផលបុណ្យហ្នឹងញាតិនឹងរមែងរួចចាក់ទីដ៏ថោកទាបនឹងមកហើយហើយបើសិនជាញាតិនឹងទៅកើតទីខ្ពង់ខ្ពស់ជាទេវបុរីជាបុរីរបស់ទេវតាមានរតនៈផ្សេងផ្សេងស្រាប់ហើយឲ្យវារឹងរត់តែចម្រើនជាភយោភាពនេះនៅក្នុងធម៌យៈទីហើយយើងមិនអញ្ចឹងញោមណាចុងក្រោយទៀតលោកថាបាតពរានុភាវេនៈមេត្តាបេតាប្រមុញ្ចរេព្រោះហេតុនោះបានជាមេត្តាបិតារមែងរួចចាស់ទីដល់ថោកទៀតដែលអនុភាពនៃបាយដែលកូនរាប់បាតនឹងទៀតបើអញ្ចឹងណាចឹងហើយមួយទៀតបើកាលណាយើងឧទ្ទិសជូនដល់គាត់ប៉ុន្តែបើគាត់បានកន្លែងល្អហើយបុណ្យនឹងវាបានដល់ខ្លួនយើងវិញឧបមាដោយប្រគុណម្ចាស់ពីរអង្គហ្នឹងមកលេងផ្ទះញោមឲ្យញោមបេះផ្លែឈើដាក់ថ្វាយប្រគេនលោកហើយបើលោកអត់យកទៅទេឬក៏មួយទៀតញោមដាក់ស្រោមសបុតប្រគេនអង្គលោកគ្រូខាងនេះឲ្យច្រើនហើយលោកអត់យកទៅទេដល់លោកទៅតែខ្លួនតើស្រោមសបុតហ្នឹងបានមកនរណាវិញបានមកម្ចាស់ផ្ទះវិញហើយបើញោមបេះផ្លែឈើដាក់ជូនលោកប្រគេនលោកហើយលោកអត់យកទៅសួរតែផ្លែឈើហ្នឹងបានមកពីណាបានមកម្ចាស់ផ្ទះវិញយើងធ្វើបុណ្យឧទ្ទិសឲ្យគេបើគេមិនទទួលក៏យើងបានមកខ្លួនយើងដែរអញ្ចឹងការធ្វើបុណ្យឧទ្ទិសជូនមេដាបិតានេះបានបុណ្យពីរទី1ឧទ្ទិសជូនអ្នកស្លាប់ទី2សំបុណ្យទុកខ្លួនយើងឲ្យហើយដែរសខោបញ្ញសអុចយោននសំបុណ្យបុណ្យនឹងហើយរមែងនាំឲ្យយើងបានសុខបានអាយុវែងសុខភាពល្អរួចស្លាប់ថ្ងៃណាជាអត់ភ័យព្រោះបានធ្វើបុណ្យទុកហើយអញ្ចឹងណាចឹងញោមញាតិពុទ្ធបរិស័ទត្រេកអរអនុមោទនានៅក្នុងកិច្ចការកម្មវិធីបុណ្យនេះនឹងបានអានិសង្សគ្រប់គ្រប់គ្នាសូមអនុមោទនាសាធុសាធុសាធុបញ្ញានុភាវេនៈដោយអានុភាពនៃបញ្ញាឃើ